អ្នកវិភាគថាការដកប្រព័ន្ធអនុគ្រោះពន្ធ EBA មិនមែនជាការដាក់ទណ្ឌកម្មសេដ្ឋកិច្ចមកលើកម្ពុជានោះទេអ្នកវិភាគលើកឡើងថាកម្ពុជានឹងមិនទទួលបានផលប្រយោជន៍ច្រើនពីកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបដោយរដ្ឋសមាជិកដទៃទៀតឡើយសង្គមស៊ីវិលចង់ឃើញក្រសួងពាណិជ្ជកម្មស្វែងរកដំណោះស្រាយបញ្ចុះតម្លៃប្រេងសាំងរួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតជាបន្តទៅទៀតនេះនាងខ្ញុំម៉ៅសុធានីសូមជូនព័ត៌មានពើស្ដាលោកនាងជាទីមេត្រីអ្នកវិភាគនយោបាយលោកបណ្ឌិតមីនីគូសបញ្ជាក់ថាការដកប្រព័ន្ធអនុគ្រោះពន្ធរបស់សហភាពអឺរ៉ុបក្រោមកម្មវិធីគ្រប់មុខទំនិញលើកលែងតែអាវុធឬហៅកាត់ថា EBA នោះមិនមែនជាការដាក់ទណ្ឌកម្មរបស់សហភាពអឺរ៉ុបមកលើកម្ពុជានោះទេក៏ប៉ុន្តែលោកថាបញ្ហាសំខាន់គឺសហភាពអឺរ៉ុបមិនចង់ឲ្យការធ្វើជំនួញពាណិជ្ជកម្មរបស់ខ្លួនជាមួយកម្ពុជានោះមានការប្រឡាក់ប្រឡូកឬក៏ពាក់ព័ន្ធទៅនឹងបញ្ហានៃការរំលោភបំពេញសិទ្ធិមនុស្សធនធ្ងរហើយនឹងការរំលាយប្រជាធិបតេយ្យនៅកម្ពុជាចាលោកបណ្ឌិតមីនីបន្តថាដូច្នេះប្រសិនបើកម្ពុជាមិនព្រមដើរថយក្រោយទៅរកស្ថានភាពដូចប្រក្រតីនោះទេនោះសហភាពអឺរ៉ុបក៏មានសិទ្ធិលុបចោលប្រព័ន្ធអនុគ្រោះពន្ធ EBA នេះដែរនេះវាជារឿងធម្មតារបស់ប្រទេសកាណាការធ្វើជំនួញណាមួយវាមិនត្រូវនឹងគុណតម្លៃរបស់គេអានឹងគេមានសិទ្ធិក្នុងការដកចេញបើចឹងយើងមិនអាចបន្ទោសគេថាអានឹងវាជាទណ្ឌកម្មរបស់គេទេគេគាត់ដកខ្លួនចេញហើយបើយើងសិនជាយើងនៅតែបន្តអ្វីដែលទៅទៀតអានឹងយើងទៅតែយើងទៅប៉ុន្តែគេមានសិទ្ធិក្នុងការដកចេញចាជាមួយគ្នានេះលោកបណ្ឌិតមីនីក៏បានគូសបញ្ជាក់អំពីសារៈសំខាន់នៃការផ្ដល់ប្រព័ន្ធអនុគ្រោះពន្ធនេះថាបានជួយជំរុញទៅដល់ការលូតលាស់សេដ្ឋកិច្ចថ្នាក់ជាតិឬក៏ GDP ដល់ទៅប្រមាណ 70% នៃទំហំនៃការនាំចេញទៅកាន់ទីផ្សារអឺរ៉ុបដែលមានទឹកប្រាក់ប្រមាណពី6000ទៅ7000ដុល្លារអាមេរិកក្នុងមួយឆ្នាំចាលោកថាការធ្វើឲ្យមានការរអាក់រអួលណាមួយទៅលើការផ្ដល់ប្រព័ន្ធអនុគ្រោះពន្ធ EBA នេះនោះនឹងមានផលប៉ះពាល់ធំធេងដល់សេដ្ឋកិច្ចទាំងផ្នែកជាតិនិងទាំងផ្នែកមូលដ្ឋានខណៈដែលប្រជាជនខ្មែរប្រមាណជា800,000នាក់កំពុងតែពឹងផ្អែកទៅលើការងារនៅតាមបណ្ដារោងចក្រនានាបើសិនជាយើងគ្រាន់តែនិយាយត្រឹមតែការប៉ះពាល់ទៅដល់កម្មករម្នាក់ម្នាក់បាត់បង់ប្រាក់ខែនោះអានឹងវាឃើញតែទួយទេក៏ប៉ុន្តែសំខាន់យើងត្រូវទទួលស្គាល់ថានៅក្នុងកម្មករម្នាក់ត្រូវចិញ្ចឹមមនុស្ស2ឬ3នាក់ទៀតទោះបីជាប្រាក់ខែនឹងមានតែ168ដុល្លារឬក៏200ដុល្លារនៅក្នុងមួយខែមែនក៏ប៉ុន្តែគាត់ត្រូវទទួលក្នុងការចិញ្ចឹមដល់គ្រួសារបងប្អូននៅខាងក្រោយដល់តែ2ឬ3នាក់យ៉ាងតិចនេះបាទហើយបើយើងមើលទៅលើគ្រួសារនៅតាមជនបទទៀតការខ្ចីលុយយើងដឹងហើយថាចំនួនលុយដែលប្រាក់ដែលខ្ចីពីធនាគារពីស្ថាប័នមីក្រូហិរញ្ញវត្ថុអីហ្នឹងវាមានរហូតទៅដល់3000ទៅ4000លានដុល្លារនោះអានេះមានឋានៈនៃជាពាក់ប្រាក់មានភូមិថារហូតដល់80ទៅ90%ហ្នឹងគឺពាក់ព័ន្ធនឹងការខ្ចីប្រាក់ហ្នឹងហើយហើយការខ្ចីប្រាក់នេះគឺសង្ឃឹមអីគឺសង្ឃឹមទៅលើបានប្រាក់សំណងដែលបានពីប្រាក់ខែមកហ្នឹងយកទៅសងបដោះគេហើយយកលុយអាចទៅសង់ផ្ទះឬក៏ទិញម៉ូតូថ្មីជិះដែលយើងឃើញជាស្ដែងសម្រាប់ជីវិតកម្មករបាទចាការលើកឡើងរបស់លោកបណ្ឌិតមេនីនេះគឺស្របពេលដែលសហភាពអឺរ៉ុបបានជូនដំណឹងជាផ្លូវការដល់របបក្រុងភ្នំពេញអំពីការអនុវត្តនីតិវិធីនៃការដកប្រព័ន្ធអនុគ្រោះពន្ធ EBA ដែលត្រូវប្រើពេលយ៉ាងតិចពី6ខែទៅដល់1ឆ្នាំគិតចាប់ពីដើមខែតុលានេះមុននឹងធ្វើការសម្រេចចិត្តដកប្រព័ន្ធអនុគ្រោះពន្ធនេះជាផ្លូវការពីកម្ពុជា
ចាលោកអ្នកនាងជាទីមេត្រីអ្នកវិភាគនយោបាយលើកឡើងថាកម្ពុជានឹងមិនទទួលបានផលប្រយោជន៍ច្រើនពីកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបនៅប្រទេសបែលហ្សិកដូចជារដ្ឋជាសមាជិកដទៃទៀតនោះឡើយលោកហ៊ុនសែនក្រុងដឹកនាំគណៈប្រតិភូចូលរួមកិច្ចប្រជុំកំពូលនេះដែលនឹងចាប់ផ្ដើមពីថ្ងៃទី18ដល់ថ្ងៃទី19ខែតុលាខាងមុខដែលនឹងជជែកពីបញ្ហាជាច្រើនរួមមានសន្តិសុខនិងពាណិជ្ជកម្មរវាងសហគមន៍អឺរ៉ុបនិងអាស៊ីជាដើមចំណែកប្រជាប្រដ្ឋខ្មែរនៅសហភាពអឺរ៉ុបវិញក៏ក្រុងនឹងធ្វើបាតកម្មប្រឆាំងវត្តមានលោកហ៊ុនសែននៅក្នុងកិច្ចប្រជុំកំពូលនេះផងដែរចាលោកទីនសាករិយារីកាព័ត៌មាននេះអ្នកជំនាញខាងវិទ្យាសាស្ត្រនយោបាយលោកអែមសវណ្ណរាមានប្រសាសន៍ថាកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបឬហៅថាអាស៊ឹមគឺជាការបង្កើនទំនាក់ទំនងនៃបណ្ដាមេដឹកនាំរដ្ឋជាសមាជិកនិងពង្រីកទីផ្សារពាណិជ្ជកម្មរវាងតំបន់ទាំងពីរគឺអាស៊ីនិងអឺរ៉ុបក៏ប៉ុន្តែដោយសារតែកម្ពុជាបានរៀបចំការបោះឆ្នោតដែលមានការថ្កោលទោសពីប្រទេសមួយចំនួននិងសហភាពអឺរ៉ុបកំពុងតែអនុវត្តនីតិវិធីដល់ប្រព័ន្ធអនុគ្រោះពន្ធផងនោះកម្ពុជានឹងមិនមានអ្នកវិនិយោគចូលមកច្រើនដូចជាបណ្ដាប្រទេសផ្សេងទៀតឡើយសម្រាប់កម្ពុជាតែម្ដងគឺនាំទំនិញទៅទីផ្សារខាងក្រៅហ្នឹងគឺវាមានតិចក៏ប៉ុន្តែអាកត្តាផលិតកម្មក្នុងស្រុកជាងនៅវាអត់ទាន់រឹងមាំអញ្ចឹងវាអត់ទៅទទួលបានឬក៏អត់អាចទទួលបានកលានុវត្តភាពទាំងស្រុងទេបានន័យថាយើងត្រូវនៅត្រូវការនឹងការនាំចូលទំនិញឲ្យវត្ថុធាតុដើមពីបរទេសច្រើនចូលមកកម្ពុជាដើម្បីផលិតជាទំនិញចេញដូចជាឧទាហរណ៍ថាផលិតផលវាយនភ័ណ្ឌផលិតនៅកម្ពុជាហ្នឹងយើងឃើញវត្ថុធាតុដើមជាច្រើនហ្នឹងយើងនាំចូលពីបរទេសហើយជាច្រើនចេញចូលពីចិនអញ្ចឹងកម្ពុជាគឺលំបាកក្នុងការទាញយកអត្ថប្រយោជន៍នោះបានទាំងអស់ណាប្រធានបទសំខាន់នៃកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបនឹងយកមកពិភាក្សានោះគឺអឺរ៉ុបនិងអាស៊ីដៃគូសកលសម្រាប់បញ្ហាប្រឈមជាសកលដែលមេដឹកនាំទ្វីបទាំងពីរនឹងស្វែងរកការពង្រឹងកិច្ចសន្ទនានិងកិច្ចសហប្រតិបត្តិការកសាងកម្លាំងរួមគ្នាដើម្បីដោះស្រាយបញ្ហាជាច្រើនរួមមានពាណិជ្ជកម្មនិងការវិនិយោគការផ្សារភ្ជាប់ការអភិវឌ្ឍប្រកបដោយចីរភាពបញ្ហាប្រឈមផ្នែកសន្តិសុខអំពើភេរវកម្មសន្តិសុខអ៊ីនធឺណិតបំរែបំរួលអាកាសធាតុនិងការធ្វើចំណាកស្រុកមិនទៀងទាត់ជាដើមកាលពីថ្ងៃទី15តុលាក្រុមប្រឹក្សាអាស៊ីអឺរ៉ុបបានអនុម័តយុទ្ធសាស្ត្រសហភាពអឺរ៉ុបសម្រាប់តបភ្ជាប់ទ្វីបអឺរ៉ុបនិងអាស៊ីដើម្បីលើកកម្ពស់វិធីសាស្ត្រផ្សារភ្ជាប់មួយដែលមានរន្តរភាពទូលំទូលាយលើការវិនិយោគពាណិជ្ជកម្មដោយផ្អែកលើមូលដ្ឋានច្បាប់និងស្តង់ដារខ្ពស់នៃការការពារសង្គមបរិស្ថានបំផុសគំនិតការពារនិងពង្រីកទីផ្សាររបស់សហភាពអឺរ៉ុបដែលអាចឲ្យប្រទេសនានាទទួលបានផលប្រយោជន៍ពាណិជ្ជកម្មប្រកបដោយចីរភាពនិងគោរពបាននូវសិទ្ធិបុគ្គលដល់ធានានូវគុណភាពជីវិតទៀតផងក្រសួងការបរទេសកម្ពុជាបានចេញសេចក្តីប្រកាសព័ត៌មានថាលោកហ៊ុនសែននឹងដឹកនាំគណៈប្រតិភូនៃរបបរបស់លោកទៅចូលរួមកិច្ចប្រជុំនេះដែរដែលលោកហ៊ុនសែនក៏នឹងថ្លែងអំពីរបៀបវារៈឆ្នាំ2030សម្រាប់ការអភិវឌ្ឍប្រកបដោយចីរភាពនិងកំណើនសេដ្ឋកិច្ចការបើកកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបនេះស្របពេលសហភាពអឺរ៉ុបបានតម្រូវឲ្យរបបលោកហ៊ុនសែនគ្រប់សិទ្ធិមនុស្សនិងសិទ្ធិការងារនិងប្រជាធិបតេយ្យនៅកម្ពុជាដោយដែលរបបលោកហ៊ុនសែនបានព្រមព្រៀងបើមិនពំនោះទេសហភាពអឺរ៉ុបនឹងលុបចោលប្រព័ន្ធអនុគ្រោះពន្ធអ្វីៗទាំងអស់លើកលែងតែអាវុធឬហៅកាត់ថា EBA ចេញពីប្រទេសកម្ពុជាស្នងការសហភាពអឺរ៉ុបទទួលបន្ទុកគោលនយោបាយពាណិជ្ជកម្មអ្នកស្រីសេសលីម៉ាស្ត្រូមក៏បញ្ជាក់ថាកម្ពុជាធ្លាក់ចុះដុនដាបនៃបញ្ហាគោរពសិទ្ធិមនុស្សនិងសិទ្ធិការងារដោយគ្មានសង្ឃឹមពីការកែលម្អស្ថានភាពណាមួយគួរឲ្យជឿទុកចិត្តបានឡើយអ្នកស្រីថាបេសកកម្មស្វែងរកការពិតរបស់សហភាពអឺរ៉ុបទៅកាន់ប្រទេសកម្ពុជាកាលពីពេលកន្លងមកបង្ហាញឲ្យឃើញថារបបលោកហ៊ុនសែនរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនិងជាប្រព័ន្ធលើសេរីភាពនៃការបញ្ចេញមតិសិទ្ធិការងារនិងសិទ្ធិសេរីភាពនៃការជួបប្រជុំ
បន្ថែមពីលើបញ្ហារ៉ាំរ៉ៃអតីតទៀតដែលកំពុងតែកើតមានស្រាប់ពាក់ព័ន្ធនឹងសិទ្ធិកម្មករនិយោជិតនិងការរំលោភសិទ្ធិដីធ្លីជាដើមប្រធានគណៈកម្មការបរទេសនិងសហប្រតិបត្តិការអន្តរជាតិនៃរដ្ឋសភាលោកឈៀងវុនបានថ្លែងប្រាប់អ្នកសារព័ត៌មានកាលពីពេលថ្មីៗនេះថានៅពេលប្រតិភូកម្ពុជាទៅចូលរួមកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបឬអាស៊ាននេះគឺមន្ត្រីរបបលហ៊ុនសែននិងជាជែកក្រុមតុកឲ្យបានច្រើនជាមួយមន្ត្រីសហភាពអឺរ៉ុបអំពីទីផ្សារទំនិញរបស់កម្ពុជាទៅកាន់ទីផ្សារអឺរ៉ុបយើងធ្វើការក្រុមតុកច្រើនយើងនិយាយនៅក្នុងវេទិកាអ្នកការទូតភាគឺការងារភាគច្រើនការងារក្រុមតុកហ្នឹងហ่ะបាទអាចមានជជែកគ្នាត្រូវផ្លូវការបញ្យលគេនៅប្រទេសមួយចំនួនហើយជាពិសេសប្រទេសស៊ីបរបស់យើងដែលយើងដឹងថានៅសហគមន៍អឺរ៉ុបមាន27ប្រទេសបាទសភាគេជូនមកទាំង27ណាក៏ប៉ុន្តែមានតែប្រទេសតែ2 3 4 5 6តែប្រឈមជាមួយយើងចង់បំផ្លាញយើងដើម្បីទំនិញរបស់គេដើម្បីផលប្រយោជន៍របស់គេចុះអ្នកផ្សេងទៀតយើងអាចជួយការជាមួយតាបរដ្ឋខ្មែរនៅឯសហភាពអឺរ៉ុបក៏ក្រុមប្រតិកម្មប្រឆាំងនឹងលោកហ៊ុនសែននៅទីនោះដែរមន្ត្រីដំណាក់ដំណងប្រដ្ឋខ្មែរនៅសហភាពអឺរ៉ុបលោកថៃមេក្រាអង្គថាប្រដ្ឋខ្មែរមកពីតំបន់ផ្សេងផ្សេងគ្នានឹងទៅជួបជុំគ្នានៅទីក្រុងប្រ៊ុយសែលនៅថ្ងៃទី19តុលាដើម្បីប្រតិកម្មប្រឆាំងវត្តមានលោកហ៊ុនសែនដោយដែលប្រដ្ឋខ្មែរនៅប្រទេសដទៃទៀតធ្លាប់បានប្រតិកម្មប្រឆាំងមើលទទួលស្គាល់របបថ្មីរបស់លោកហ៊ុនសែនដូច្នោះដែរដូចជាសារបែកសម្លេងថ្មីគម្រាមកំហែងសម្លាប់អីហ្នឹងគឺថាបើគាត់ហ៊ានធ្វើគាត់នឹងហ៊ានជាប់ជង់បាទនៅស្រុកនេះគឺតាមបានគេបកកែណាអារឿងអ្នកសិទ្ធិនិយាយបកគេហ្នឹងគឺបើសិនជាមានគ្រោះថ្នាក់ចរាចរណ៍ហ្នឹងមិនមែនថាអូគ្រោះថ្នាក់ចរាចរណ៍ហើយឡើងតឡាការទីទួចបិទសំណុំឯកសារអីអត់ទេ20ឆ្នាំក្រោយក៏គេនៅតាមរកដែរបើដូច្នេះលោកហេងសួយអីណាដែលថាដាច់សារសម្លេងគម្រាមកំហែងអីរបស់គាត់ឬរបស់គាត់ស្ដីហ្នឹងចេញពីភ្នំពេញមកបើហ៊ានធ្វើគឺត្រូវតែហ៊ានជាប់កហើយបាទកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបឬអាស៊ឹមគឺជាដំណើរការអន្តររដ្ឋាភិបាលដែលបានបង្កើតឡើងកាលពីឆ្នាំ1996ដើម្បីជំរុញកិច្ចពិភាក្សានិងកិច្ចសហប្រតិបត្តិការរវាងបណ្ដាប្រទេសនៅតំបន់អាស៊ីនិងអឺរ៉ុបដែលបច្ចុប្បន្នមានរដ្ឋជាង50ជាសមាជិកនេះវិភាននយោបាយលើកឡើងថាក្នុងរយៈពេល6ខែទៅ1ឆ្នាំទៀតដែលសហភាពអឺរ៉ុបទទួលឱកាសរបស់លហ៊ុនសែនវិលមកអនុវត្តនៅកិច្ចព្រមព្រៀងរបស់អឺរ៉ុបមិនបានទេនោះកម្ពុជានឹងប្រឈមនឹងបញ្ហាធ្ងន់ធ្ងរនៅពេលអឺរ៉ុបឈប់ផ្ដល់ប្រព័ន្ធអនុគ្រោះពន្ធឬ EBA នោះខ្ញុំទីនសាការីយ៉ាអាស៊ីសេរីប្រធានីវ៉ាស៊ីនតោនចាលោកអ្នកស្ដាប់ជាទីមេត្រីលោកសំរងស៊ីអតីតប្រធានគណៈបក្សប្រជាជាតិបានទៅចូលរួមកិច្ចប្រជុំសហភាពអន្តរសភា IPU លើកទី203និងមហាសន្និបាតលើកទី139នៅទីក្រុងស៊ឺណែវប្រទេសស្វីសដែលមានសមាជិកមកពី135ប្រទេសចូលរួមលោកសំរងស៊ីមិនបានធ្វើអត្ថាធិប្បាយអ្វីច្រើនទេដោយលោកគ្រាន់តែបញ្ជាក់យ៉ាងខ្លីកាលពីថ្ងៃទី15ខែតុលាថាលោកទៅចូលរួមកិច្ចប្រជុំនេះគឺដើម្បីតាមដានសហភាពអន្តរសភាដែលគេនឹងមានចំណាត់ការណាមួយទៅលើរបបលោកហ៊ុនសែនដែលបានបំផ្លាញប្រជាធិបតេយ្យនិងរំលោភសិទ្ធិមនុស្សមហាសន្និបាតនេះចាប់ផ្ដើមពីថ្ងៃទី14ដល់ថ្ងៃទី18ខែតុលាដែលជជែកពីប្រធានបទជាច្រើនចាក្នុងនោះរួមមានសិទ្ធិមនុស្សនិងប្រជាធិបតេយ្យការកសាងសន្តិភាពនិងសន្តិសុខបញ្ហាជនភៀសខ្លួននិងការប្រែប្រួលអាកាសធាតុជាដើមកិច្ចប្រជុំសភាអន្តរសភានេះក៏មានការចូលរួមពីអនុប្រធានទី2រដ្ឋសភានិងជាតំណាងរាស្ត្រនៃរបបលោកហ៊ុនសែនអ្នកនាំពាក្យរដ្ឋសភាលោកលេងពេញឡុងបានប្រាប់វិទ្យុបារាំងកាលពីថ្ងៃទី15ខែតុលាថាប្រធានសភាអន្តរសភាដែលបានអញ្ជើញលោកសំរងស៊ីឲ្យទៅចូលរួមកិច្ចប្រជុំនេះគឺជារឿងខុសច្បាប់
ហើយដែលលោកអះអាងថាលោកសំឡាំងស៊ីមិនមែនជាតំណាងរាស្ត្រទៀតឡើយកាលពីឆ្នាំ2017តំណាងរាស្ត្រគណៈបកប្រជាជនកម្ពុជាមិនបានទៅចូលរួមកិច្ចប្រជុំមហាសន្និបាតលើកទី138របស់សហភាពអន្តរជាតិ IPU នៅទីក្រុងស៊ូណៃប្រទេសស្វីសនេះទេនៅគ្រាដែលរបបនេះបានរំលាយគណៈបកប្រឆាំងនិងរវល់ការរៀបចំការបោះឆ្នោតចាំមន្ត្រីរបបលោកហ៊ុនសែនអះអាងកាន់នោះថាកិច្ចប្រជុំនេះគឺมันមានសារៈសំខាន់អ្វីឡើយលោកអ្នកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីទីរដ្ឋធានី Washington សហរដ្ឋអាមេរិកតើការវិនិយោគរបស់ក្រុមហ៊ុនស្គរអំពើចិននៅខេត្តព្រះវិហារបង្កផលប៉ះពាល់យ៉ាងណាខ្លះដល់បរិស្ថាននិងជីវិតមនុស្សនៅតំបន់នោះសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍នេះពីស្ដានៅក្រោយការផ្សាយព័ត៌មាននាពេលបន្តិចទៀតនេះបាទសូមអរគុណលោកអ្នកនាងជាទីមេត្រីដែលឡែកនៅប្រទេសថៃឥឡូវវិញពលករខ្មែរមួយចំនួនបារម្ភអំពីសុវត្ថិភាពគណៈមានខ្សែអត់សម្លេងដែលគេសង្ស័យថាជាសម្លេងមន្ត្រីជាន់ខ្ពស់នៃរបបលោកហ៊ុនសែនដែលបាននិយាយអំពីការរៀបចំផែនការកម្ចាត់ក្រុមប្រឆាំងនៅក្រៅប្រទេសពួកគេទាមទារឲ្យរបបលោកហ៊ុនសែនស្វែងរកការពិតដើម្បីចាត់ការតាមច្បាប់ពីព្រោះថាករណីនេះប្រៀបបានដូចជាករណីឃាតកម្មគិតទុកជាមុនសូមអញ្ជើញស្ដាប់ទៅការរបស់លោកមួងណារ៉េតអំពីបញ្ហានេះប្រជាពលករខ្មែរនៅឯប្រទេសថៃលើកឡើងថាពួកគេកំពុងតែពិចារណាដាក់ពាក្យប្តឹងទៅរដ្ឋាភិបាលថៃរឿងខ្សែអត់សម្លេងដែលគេសង្ស័យថាជាសម្លេងរបស់អ្នកនាំពាក្យក្រសួងការងារគឺលោកហេងសួរដែលនិយាយអំពីផែនការកម្ចាត់ក្រុមប្រឆាំងនៅក្រៅប្រទេសអនុប្រធានសមាគមមនុស្សធម៌កម្ពុជានិងជាតំណាងពលករខ្មែរនៅឯប្រទេសថៃលោកសុនសៃហារៀបរាប់ថាខ្សែអត់សម្លេងនោះគឺជាការគំរាមកំហែងធ្ងន់ធ្ងរមួយដែលធ្វើឲ្យពលករនៅក្រៅប្រទេសភិតភ័យលោកបញ្ជាក់ថាពលករនៅប្រទេសថៃកំពុងតែពិចារណាដាក់បណ្ដឹងទៅអាជ្ញាធរថៃដើម្បីឲ្យជួយអន្តរាគមន៍នៅក្នុងរឿងនេះក៏ប៉ុន្តែយ៉ាងណាក្ដីលោកស្នើសុំឲ្យរបបលោកហ៊ុនសែនគួរតែចាត់វិធានការស្វែងរកការពិតនិងអនុវត្តតាមច្បាប់ដោយមិនត្រូវនៅស្ងៀមស្ងាត់បន្ទាប់ពីលោកហេងសួរឆ្លើយបដិសេធនោះទេលោកថាប្រសិនបើរបបលោកហ៊ុនសែនមិនចាត់វិធានការបើកការស៊ើបអង្កេតលើករណីនេះទេគឺមានន័យថារបបលោកហ៊ុនសែនកំពុងជួយការពារមន្ត្រីល្មើសច្បាប់របស់ខ្លួនខ្ញុំសូមឲ្យរីរដ្ឋាភិបាលកម្ពុជាមកឲ្យឃើញការពិតនៃសារអត់សម្លេងហ្នឹងបាទអានេះបានជារឿងមួយដែលត្រឹមត្រូវមិនមែនគាត់ថាលោកហេងសួរនឹងគាត់អះអាងតែប៉ុណ្្នឹងគឺចប់រឿងនោះទេបាទពីព្រោះអានេះវាពាក់ព័ន្ធនឹងប៉ះពាល់ទៅដល់អាយុជីវិតរបស់ប្រជាពលរដ្ឋដែលរស់នៅក្នុងប្រទេសកូរ៉េក៏ដូចជាក្នុងប្រទេសកម្ពុជាឬក្នុងប្រទេសផ្សេងៗទៀតដែលគាត់ក៏មានឆន្ទៈគ្រប់គ្រងទៅលើគណៈបក្សប្រជាជាតិលោកសុនសៃហាឲ្យដឹងថាតួលេខក្រៅផ្លូវការគឺមានប្រជាពលរដ្ឋនិងពលករខ្មែរប្រមាណជាង1លាននាក់កំពុងតែរស់នៅនិងធ្វើការនៅក្នុងប្រទេសថៃទាំងស្របច្បាប់និងខុសច្បាប់ហើយប្រជាពលរដ្ឋនិងពលករប្រមាណ 90% គឺពួកគេមិនគាំទ្ររបបលោកហ៊ុនសែនបច្ចុប្បន្ននោះទេនៅក្នុងប្រទេសថៃនេះតាមពិតគឺពួកគាត់ចង់ធ្វើឲ្យគាត់ចង់ឲ្យមានការធ្វើបាតកម្មមួយប្រឆាំងរដ្ឋាភិបាលកម្ពុជាប៉ុន្តែគឺយើងអាចធ្វើទៅបានដោយសារនៅពេលនេះគឺច្បាប់ថៃទៅគ្រប់គ្រងដោយយោធាគឺគេមិនអនុញ្ញាតឲ្យជនណាសូម្បីតែជនជាតិថៃក៏ដោយឲ្យប្រជុំគ្នាធ្វើការបាតកម្មឲ្យចាប់ពី4អ្នកចាប់ពី5អ្នកឡើងទៅទេបាទមិនខុសគ្នាប៉ុន្មានពលករម្នាក់ទៀតក៏អះអាងថានៅប្រទេសថៃមានពលករជាច្រើនគាំទ្រគណៈបក្សសង្គ្រោះជាតិដូច្នេះហើយបានជាពួកគេមានការបារម្ភអំពីសុវត្ថិភាពក្រោយមានខ្សែអត់សម្លេងគម្រាមកំហែងខ្លាំងៗបែបនេះ
លោកបញ្ជាក់ថាប្រជាពលករខ្មែរពិតជាចង់ដាក់ពាក្យប្តឹងទៅអាជ្ញាធរថៃក៏ប៉ុន្តែបារម្ភខ្លាចអាជ្ញាធរថៃចាប់បញ្ជូនពួកគេត្រឡប់ទៅកម្ពុជាវិញព្រោះអាជ្ញាធរថៃមិនទាន់បានគោរពសិទ្ធិសេរីភាពពលករឲ្យបានពេញលេញដូចនៅប្រទេសជប៉ុននិងនៅប្រទេសកូរ៉េនោះឡើយមានការព្រួយបារម្ភដែរប៉ុន្តែពួកខ្ញុំទាំងអស់គ្នាដែលជាពលករនៅស្រុកថៃសម័យនេះគឺអត់បានទៅធ្វើអីឲ្យខុសអីកាលដែលធ្វើបន់រដូវខ្ជុំហ្នឹងក៏មានដែរមានខាងគេហ្នឹងគេដាក់ជាបលិសថៃអញ្ចឹងណាមកសើបអង្កេតថ្មីថ្មីនេះមានខ្សែអាត់សំលេងមួយមានរយៈពេលជាង1នាទីបានបែកធ្លាយនឹងត្រូវបណ្ដាញសង្គម Facebook ចែកចាយប្រងព្រៀនដែលគេសង្ស័យថាជាសំលេងរបស់អ្នកនាំពាក្យក្រសួងការងារគឺលោកហេងសួរដែលនិយាយអំពីការរៀបចំផែនការជួលក្រុមជនអន្តពលនិងចិញ្ចឹមក្រុមទាំងនោះឲ្យបង្កអំពើហិង្សានិងបង្កើតជាព្រឹត្តិការណ៍គ្រោះថ្នាក់ចរាចរណ៍ជាដើមលើក្រុមប្រឆាំងនៅក្រៅប្រទេសនិងនៅក្នុងប្រទេសកម្ពុជានៅពេលដែលពួកគេត្រឡប់ទៅកម្ពុជាវិញទោះជាយ៉ាងណាក្តីលោកហេងសួរបានបដិសេធខ្សែអាប់សំឡេងនោះនិងអះអាងថាជាការប្រឌិតឡើងរបស់ក្រុមប្រឆាំងដើម្បីវាយប្រហារលើរូបលោកតែប៉ុណ្ណោះប៉ុន្តែទោះជាប្រកែកដូច្នេះក្តីគេមិនឃើញលោកហេងសួរដាក់ពាក្យប្តឹងទៅតុលាការឬក៏អាជ្ញាធរដើម្បីការពារភាពបរិសុទ្ធរបស់លោកនោះឡើយមួយរយៈពេលចុងក្រោយនេះមានការបែកធ្លាយខ្សែអាប់សំឡេងជាញឹកញាប់ពីខាងមន្ត្រីនៃរបបលោកហ៊ុនសែននិងពីខាងមន្ត្រីនៃគណៈបក្សសង្គ្រោះជាតិទោះជាយ៉ាងណាក្តីមជ្ឈដ្ឋានទូតសង្កេតឃើញថាចំពោះខ្សែអាប់សំឡេងដែលបែកធ្លាយគឺអាជ្ញាធរតែងតែអនុវត្តស្តង់ដារ2ប្រសិនបើមានសំឡេងបែកធ្លាយពីខាងគណៈបក្សប្រជាជនកម្ពុជាឬក៏មន្ត្រីរបបលោកហ៊ុនសែនគឺអាជ្ញាធរមិនដែលចាត់វិធានការច្បាប់ឡើយថែមទាំងជួយការពារថែមទៀតផងផ្ទុយទៅវិញប្រសិនបើមានសារសំឡេងដែលបែកធ្លាយពីខាងគណៈបកប្រឆាំងនោះអាជ្ញាធរតែងតែចាត់វិធានការយ៉ាងលឿននិងតឹងរ៉ឹងបំផុតអាស៊ីសេរីបានព្យាយាមតាក់ទងហៅទៅលោកហេងសួរជាច្រើនលើកក៏ប៉ុន្តែទូរស័ព្ទចូលពុំមានអ្នកទទួលនៅថ្ងៃទី15ខែតុលាចំណែកឯអ្នកជំនាញច្បាប់លោកបណ្ឌិតហៀងរិទ្ធីវិញចាត់ទុកខ្សែអាប់សំឡេងដែលនិយាយអំពីផែនការវាយធ្វើបាបនិងសម្លាប់ក្រុមមនុស្សក្រៅប្រព័ន្ធច្បាប់ដោយសារតែពួកគេថ្កោលទោសរបបលោកហ៊ុនសែនបែបនេះថាជាអំពើខុសច្បាប់លោកយល់ថារបបលោកហ៊ុនសែនគួរតែទទួលខុសត្រូវនៅក្នុងការស្វែងរកការពិតដោយមិនអាចប្រងើកចន្ទាយបានឡើយព្រោះករណីនេះគឺជារឿងធំមួយបើសិនតែមានផលិតការណាមួយដែលពាក់ព័ន្ធទៅនឹងការចង់ធ្វើឃាតមនុស្សឬក៏បកករបួសស្នាមណាមួយវាស្ថិតនៅក្រោមច្បាប់ហើយក៏ជាបន្ទុកគាត់ឆាយបានត្រូវធ្វើការស៊ើបអង្កេតឲ្យបានច្បាស់លាស់រកជនណាដែលបានចង់បង្កបញ្ហាការធ្វើឲ្យចលាចលក្នុងសង្គមនេះមួយបញ្ហាទី2ដែលធ្វើបែបអញ្ចឹងវាពាក់ព័ន្ធទៅនឹងអំពើហិង្សាមួយតែមិនមែនក្របខ័ណ្ឌច្បាប់ដែលមិនមែនការអនុវត្តច្បាប់ដែលប្រទេសកម្ពុជាដែលកំពុងប្រកាសក្តីៗថាកំពុងតែការកសាងនេះទៅរត់តើតោងនឹងករណីនេះក្រុមអ្នកប្រាបណ្ដាញសង្គម Facebook និងពលករនៅឯក្រៅប្រទេសបានថ្កោលទោសនឹងរិះគន់ទៅលើមន្ត្រីនៃរបបលោកហ៊ុនសែនយ៉ាងខ្លាំងក្រុមពលករលើកឡើងថាពួកគេគួរតែទទួលបានការការពារសុវត្ថិភាពនិងយកចិត្តទុកដាក់យ៉ាងខ្លាំងពីមេដឹកនាំប្រទេសរបស់ខ្លួនដោយដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញកម្ពុជាក៏ប៉ុន្តែផ្ទុយទៅវិញបែរជាមេដឹកនាំនិងមន្ត្រីនៃរបបលោកហ៊ុនសែនរៀបចំផែនការធ្វើបាបពួកគាត់យ៉ាងសាហាវបែបនេះទៅវិញអាស៊ីសេរីព្យាយាមតាក់ទងទៅអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្រជាច្រើនលើកនៅថ្ងៃទី15ខែតុលាក៏ប៉ុន្តែទូរស័ព្ទចូលពុំមានអ្នកទទួលដែរការបែកធ្លាយខ្សែអាប់សំឡេងគម្រាមកំហែងដែលគេសង្ស័យថាជាសំឡេងលោកហេងសួរនេះគឺបន្ទាប់ពីប្រជាពលរដ្ឋនិងពលករខ្មែរនៅឯក្រៅប្រទេសដែលជាអ្នកនិយមប្រជាធិបតេយ្យបានប្រមូលផ្តុំគ្នាតវ៉ាមិនទទួលស្គាល់និងប្រឆាំងវត្តមានលោកហ៊ុនសែននៅអាមេរិកនិងនៅប្រទេសជប៉ុនកាលពីថ្ងៃទី14ខែតុលាប្រ
្រជាពលរដ្ឋខ្មែរនៅប្រទេសជប៉ុននិងប្រទេសកូរ៉េបានសម្រេចដាក់ពាក្យប្តឹងទៅរដ្ឋាភិបាលនៃប្រទេសទាំងពីររួចរាល់ហើយដើម្បីស្នើសុំឲ្យជួយអន្តរាគមន៍និងដឹងឮព្រមទាំងហាមឃាត់កុំឲ្យលោកហេងសួរចូលទឹកដីប្រទេសកូរ៉េនិងជប៉ុនតទៅទៀតខ្ញុំបាទមុងណារ៉េតអាស៊ីសេរីរដ្ឋធានី Washington លោកអ្នកនាងជាទីមេត្រីក្រៅពីស្ដាប់និងទស្សនាព័ត៌មានអាស៊ីសេរីតាម YouTube និង Facebook លោកអ្នកនាងក៏អាចស្ដាប់បទជួអាស៊ីសេរីផ្សាយតាមរលកធាតុអាកាសខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ដោយតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី13740 kHz ស្មើនឹងកម្ពស់22ម៉ែត្រនិង15275 kHz ស្មើនឹងកម្ពស់20ម៉ែត្រពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9700 kHz ស្មើនឹងកម្ពស់31ម៉ែត្រនិង12140 kHz ស្មើនឹងកម្ពស់25ម៉ែត្របាទសូមអរគុណជាលោកដាក់ស្រាប់យុតិមេត្រីតតងនឹងតម្លៃប្រេងសាំងឡើងខ្ពស់រហូតដល់ទៅ 7,000 រៀលក្នុង1លីត្រនោះមន្ត្រីសង្គមស៊ីវិលស្នើឲ្យក្រសួងពាណិជ្ជកម្មស្វែងរកដំណោះស្រាយដើម្បីបញ្ចុះតម្លៃប្រេងសាំងជាបន្ទាន់ក៏ប៉ុន្តែអ្នកនាំពាក្យក្រសួងពាណិជ្ជកម្មបានលើកឡើងថាដំណោះស្រាយនៅចំពោះមុខគឺមានតែវិធីម្យ៉ាងគត់គឺក្រសួងក្រុងកោះហៅតំណាងក្រុមហ៊ុនដែលនាំចូលប្រេងឥន្ធនៈដើម្បីពិភាក្សារកវិធីកាត់បន្ថយថ្លៃចំណេញលោកបានសុមេតិកាអំពីរឿងនេះប្រធានសមាគមឯករាជ្យនៃសេដ្ឋកិច្ចក្រៅប្រព័ន្ធលោកពាន់ពៅយល់ថាក្រសួងពាណិជ្ជកម្មគួរតែចាត់វិធានការបញ្ចុះថ្លៃសាំងឲ្យបានលឿនបំផុតតាមការសន្យានៅមុនបុណ្យភ្ជុំលោកពាន់ពៅសង្កេតឃើញថាតម្រូវការប្រេងសាំងជាកត្តាចាំបាច់របស់ប្រជាពលរដ្ឋគ្រប់វិស័យនៅទូទាំងប្រទេសដូច្នេះរបបក្រុងភ្នំពេញត្រូវប្រញាប់រកវិធានការទប់ស្កាត់ការឡើងថ្លៃនិងរកវិធីដោះស្រាយទម្លាក់ថ្លៃសាំងវិញឲ្យដោយការសន្យានៅមុនបុណ្យភ្ជុំជាបន្ទាន់ក្រោយភ្ជុំហើយខ្ញុំគិតថាក្រសួងគួរតែធ្វើតាមអ្វីដែលបានសន្យាកាលពីមុនភ្ជុំអញ្ចឹងតែគាត់បាននិយាយថានឹងកោះក្រុមហ៊ុនសាំងហ្នឹងដើម្បីរកវិធានការក្នុងការបញ្ចុះតម្លៃប្រេងសាំងអានទី1ហើយទី2ខ្ញុំគិតថាក្រសួងគួរតែរៀបរកមធ្យោបាយយ៉ាងណាដើម្បីធ្វើការឧបត្ថម្ភធនដោយឡើងតម្លៃហ៊ុនលើសម្ភារៈមិនចាំបាច់ដូចជាបរិយស្រាអីសពអាចយ៉ាងហើយសម្ភារៈមួយចំនួនអញ្ចឹងដើម្បីយកថវិកាទាំងអស់ហ្នឹងមកឧបត្ថម្ភធនផ្នែកសាំងទៅវិញអានេះគឺជាចំណុចមួយដែលរដ្ឋាភិបាលក្រសួងត្រូវធ្វើរឿងហ្នឹងព្រោះអានេះគឺជាតម្រូវការចាំបាច់របស់ប្រជាពលរដ្ឋទាំងអស់នៅក្នុងប្រទេសហ្នឹងក្រសួងពាណិជ្ជកម្មកាលពីថ្ងៃទី3តុលាបានជូនដំណឹងថាមូលហេតុនៃការឡើងថ្លៃតម្លៃប្រេងសាំងនៅកម្ពុជាគឺបណ្ដាលមកពីការប្រឈមមុខរវាងប្រទេសលោកខាងលិចនិងប្រទេសផលិតប្រេងធំៗលើពិភពលោកដែលប្រការនេះបានជះឥទ្ធិពលដល់តម្លៃប្រេងឥន្ធនៈលោករៀងនៅទូទាំងពិភពលោករួមទាំងនៅប្រទេសកម្ពុជាផងដែរអ្នកនាំពាក្យក្រសួងពាណិជ្ជកម្មលោកសេងថៃប្រាក់អាស៊ីសេរីនៅថ្ងៃទី4ដុល្លារគឺកាលពីមុនពិធីបុណ្យភ្ជុំបិណ្ឌថាដំណោះស្រាយមានតែមួយគត់គឺក្រសួងពាណិជ្ជកម្មនិងក៏ហៅក្រុមហ៊ុនប្រេងឥន្ធនៈដើម្បីមកប្រជុំរកដំណោះស្រាយនៅក្រៅបុណ្យភ្ជុំតែយើងអាចជែកគ្នាជាមួយនឹងឯកឯកជនមកកន្លងទៅយើងអាចជែកគ្នាម្ដងហើយតែកថានេះវាបានជំនាញជូនចឹងអាស៊ីសេរីបានព្យាយាមទូរស័ព្ទទៅសុំការបញ្ជាក់បន្ថែមពីអ្នកនាំពាក្យក្រសួងពាណិជ្ជកម្មលោកសេងថៃនៅថ្ងៃទី15តុលាជាច្រើនដងប៉ុន្តែมันមានការលើកទូរស័ព្ទទេគិតចាប់ពីពាក់កណ្ដាលខែកញ្ញាមកប្រេងសាំងមួយធុងឬហៅថាមួយបារ៉ែលចំនួន159លីត្រមិនទាន់បុកបញ្ចូលពន្ធមានតម្លៃពី 86.98 ដុល្លារសហរដ្ឋអាមេរិកដល់ 89.52 ដុល្លារសហរដ្ឋអាមេរិករីឯប្រេងម៉ាស៊ូតចំនួនដូចគ្នាមិនទាន់បុកបញ្ចូលពន្ធ
បានឡើងថ្លៃពី 92.17 ដុល្លារសហរដ្ឋអាមេរិកដល់ 96.68 ដុល្លារសហរដ្ឋអាមេរិកបើទោះជាបែបណាក្រសួងពាណិជ្ជកម្មអះអាងថាតម្លៃប្រេងឥន្ធនៈទាំងនេះនឹងត្រូវបញ្ចុះថ្លៃចំនួន4សេនដុល្លារឬស្មើនឹង160រៀលក្នុង1លីត្រនៅពេលលក់រាយដើម្បីឲ្យស្របតាមការណែនាំរបស់លោកហ៊ុនសែនមេដឹកនាំរបបក្រុងភ្នំពេញលោកហ៊ុនសែនមេដឹកនាំរបបក្រុងភ្នំពេញបានសន្យានៅមុនរបបលោករៀបចំព្រឹត្តិការណ៍បោះឆ្នោតថាចាប់ពីថ្ងៃទី1ខែកក្កដាឆ្នាំ2018ទៅប្រេងសាំងនឹងចុះថ្លៃទាំងអស់មិនថាប្រេងសុភែឬប្រេងធម្មតាឡើយប្រេងគ្រប់ប្រភេទទាំងអស់ប្រេងគ្រប់ប្រភេទទាំងអស់ត្រូវចុះ180រៀលទាំងអស់សាំងមកសុទ្ធហើយសាំងមានតណ្ហាសុភែមិនសុភែហើយគឺថាត្រូវចុះទាំងអស់អញ្ចឹងត្រូវអនុវត្តឲ្យបានគ្រប់គ្រប់គ្រានៅពេលនោះតម្លៃប្រេងសាំងលក់រាយចាប់ពីថ្ងៃទី1ដល់ថ្ងៃទី15ដុល្លារត្រូវបានក្រសួងពាណិជ្ជកម្មអះអាងថាតម្លៃមធ្យមលើទីផ្សារអន្តរជាតិគឺ4364រៀលក្នុង1លីត្រសម្រាប់ប្រេងសាំងធម្មតារីឯប្រេងម៉ាស៊ូត4195រៀលក្នុង1លីត្រប៉ុន្តែនៅកម្ពុជាត្រូវបានចុះថ្លៃ4សេនតាមអនុសាសន៍របស់លោកហ៊ុនសែនគឺប្រេងសាំងធម្មតាត្រូវលក់តម្លៃ4200រៀលនិងប្រេងម៉ាស៊ូតត្រូវលក់តម្លៃ4000រៀលក្នុង1លីត្របើទោះជាក្រសួងពាណិជ្ជកម្មអះអាងបែបនេះក៏ដោយប៉ុន្តែសម្រាប់អ្នកតាមដានសង្គមវិញសង្កេតឃើញថាតម្លៃលក់នេះនៅតែមានតម្លៃថ្លៃជាងប្រទេសក្បែរខាងកម្ពុជាដូចជាថៃឬវៀតណាមដែលសុទ្ធសឹងតែជាប្រទេសនាំចូលប្រេងដូចកម្ពុជាដែរនាយកប្រតិបត្តិអង្គការសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជាលោកសនជ័យយល់ថាអ្វីត្បិតតែការកោះហៅតំណាងក្រុមហ៊ុនមកតម្លាក់ថ្លៃប្រេងជាដំណោះស្រាយចំពោះមុខប៉ុន្តែរបបក្រុងភ្នំពេញគូគិតមួយជំហានទៅមុខទៀតគឺពុននាំចូលត្រូវធ្វើយ៉ាងណាឲ្យមានតម្លៃប្រហាក់ប្រហែលនឹងប្រទេសជិតខាងហើយរបបក្រុងភ្នំពេញត្រូវបញ្ចេញកញ្ចប់ថវិកាជាតិដើម្បីទប់តម្លៃសាំងកុំឲ្យឡើងថ្លៃបែបនេះនៅកម្ពុជានោះតម្លៃខ្ពស់ជាងគេខ្ញុំគិតថារដ្ឋាភិបាលគួរតែទៅមួយជំហានទៀតទៅគិតរឿងតម្លៃពន្ធពន្ធនាំចូលសាំងប្រធានសមាគមឯករាជ្យនៃសេដ្ឋកិច្ចក្រៅប្រព័ន្ធលោកពាន់ពៅបន្ថែមថារបបក្រុងភ្នំពេញគួរបើកចំហឲ្យមានទីផ្សារប្រកួតប្រជែងក្នុងការនាំចូលប្រេងឥន្ធនៈចូលកម្ពុជាកុំឲ្យមានការនាំចូលផ្ដាច់មុខខ្ញុំបាទប៉ែនសុមេតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនចាស់លោកអ្នកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីដែលផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោនក្រុមមេធាវីនឹងបោះឆ្នោតជ្រើសរើសប្រធានគណៈមេធាវីសម្រាប់អាណត្តិថ្មីនៅថ្ងៃអង្គារទី16ខែតុលានេះចាំមេធាវីនិងអង្គការសង្គមស៊ីវិលសង្ឃឹមថាការបោះឆ្នោតនេះនឹងអាចជ្រើសរើសប្រធានគណៈមេធាវីដែលមានសមត្ថភាពជួយសម្រួលដល់ការងាររបស់មេធាវីនិងផ្តល់ឱកាសឲ្យគ្រប់ភាគីបានធ្វើការរួមគ្នាដើម្បីពង្រឹងវិស័យយុត្តិធម៌នៅកម្ពុជាអ្នកស្រីសុជីវីរាយការណ៍ប្រធានគណៈមេធាវីអាណត្តិទី12នឹងត្រូវក្រុមមេធាវីបោះឆ្នោតជ្រើសតាំងទៅតាមកាលកំណត់នៅពេលដែលប្រធានគណៈមេធាវីត្រូវអស់អាណត្តិបន្ទាប់ពីបំពេញការងារបាន2ឆ្នាំម្ដងមេធាវីម្នាក់ស្ថិតក្នុងចំណោមមេធាវីទាំងជាង 1,300 នាក់ដែលត្រូវចូលរួមការបោះឆ្នោតលោកមេធាវីសេសភ័ណ្ឌមានប្រសាសន៍ថាក្នុងអាណត្តិថ្មីនេះក៏មិនខុសពីលើកមុនៗដែរគឺលោកប្រសាសន៍ចង់បានប្រធានគណៈមេធាវីដែលមានសមត្ថភាពនិងជួយសម្រួលដល់ការងារមេធាវីប្រធានដែលឲ្យគណៈមេធាវីមានតួនាទីសំខាន់នៅក្នុងដំណើរការនៃការអនុវត្តការងារក្នុងវិស័យយុត្តិធម៌ហ្នឹងជាពិសេសនៅក្នុងការការពារក្តីគ្រប់រឿងក៏ដូចជាការផ្តល់ឱកាសដល់មេធាវីគ្រប់រូបនៅក្នុងការប្រតិបត្តិវិជ្ជាជីវៈរបស់ខ្លួនដោយមិនមានការរារាំងនៅក្នុងវិស័យហ្នឹង
ចឹងប្រធានដែលជួយដល់សមាជិកមេធាវីទាំងអស់ដែលមានបញ្ហាហើយត្រូវការគណៈមេធាវីអន្តរការគុំអីហើយប្រធាននឹងអាចជួយបានអាហ្នឹងខ្ញុំគិតថាគណៈទៅជាប្រធានបានហើយបេក្ខជនគណៈមេធាវីក្នុងឆ្នាំ2018នេះមាន2រូបគឺលោកសួននិសាដែលកំពុងកាន់តំណែងជាប្រធានគណៈមេធាវីបច្ចុប្បន្ននិងមេធាវីសំសុគង្គដែលជាមេធាវីដែលគេស្គាល់ថាជាអ្នកដែលធ្លាប់ការពារក្តីឲ្យជនរងគ្រោះសកម្មជនសិទ្ធិមនុស្សអ្នកនយោបាយរួមទាំងមេបកប្រឆាំងគឺបកសង្គ្រោះជាតិលោកកឹមសុខាផងបេក្ខជនទាំងពីររូបសុទ្ធតែបានអះអាងពីឆន្ទៈកែតម្រង់កិច្ចការមួយចំនួនក្នុងគណៈមេធាវីដើម្បីលុបបំបាត់អំពើពុករលួយនិងភាពមិនប្រក្រតីនានាដែលបណ្តាលឲ្យប៉ះពាល់ដល់សេវាយុតិធម៌នៅកម្ពុជាសារព័ត៌មានភ្នំពេញប៉ុស្តិ៍បានស្រង់សម្ដីរបស់លោកសួនវិសាដែលថានៅអាណត្តិក្រោយនេះបានលោកជាប្រធានគណៈមេធាវីបន្តទៀតនោះលោកនឹងបន្តយកចិត្តទុកដាក់ឲ្យដាក់សំណើទៅក្រសួងយុតិធម៌ដើម្បីពិភាក្សាកែច្បាប់មួយចំនួននិងលុបបំបាត់រាល់ការរត់ការឬមេធាវីខ្លាំងខ្លាយដើម្បីផ្ដល់អំណាចបន្ថែមដល់មេធាវីដើម្បីកាន់តែងាយស្រួលការពារនិងផ្ដល់យុតិធម៌ដល់កូនក្ដីលោកសួនវិសាដែលមានវ័យ53ឆ្នាំមានបទពិសោធន៍ជាមេធាវី19ឆ្នាំអះអាងថាលោកនឹងជំរុញគុណភាពការងារនិងក្រមសីលធម៌មេធាវីដែលនឹងជួយដល់ការកាត់បន្ថយអំពើពុករលួយចំណែកលោកមេធាវីសំសុគង្គវិញបានប្រាប់អាស៊ីសេរីតាមទូរស័ព្ទថាលោកមិនអាចបញ្ចេញមតិថាយ៉ាងណាទេកាលពីថ្ងៃទី15ខែតុលាម្សិលមិញត្បិតជាថ្ងៃសរនៅមុនការបោះឆ្នោតមកដល់បេក្ខជនមិនត្រូវអនុញ្ញាតឲ្យឃោសនាប៉ុន្តែមេធាវីដែលមានវ័យ41ឆ្នាំនិងមានបទពិសោធន៍ជាមេធាវី15ឆ្នាំមកនេះប្រាប់សារព័ត៌មានភ្នំពេញប៉ុស្តិ៍ដែរថាប្រសិនបើលោកត្រូវជ្រើសរើសជាប្រធានគណៈមេធាវីលោកនឹងដឹកនាំដោយតម្លាភាពគណនេយ្យភាពនិងភាពស្អាតស្អំហើយលោកនឹងស្នើឲ្យមានវិសោធនកម្មលក្ខន្តិកៈមេធាវីដើម្បីដាក់ពីនៃចំពោះមេធាវីដែលដើរតួជាអន្តរការីឬជាអ្នករត់ការដែលសូកប៉ាន់ទៅតុលាការនឹងធ្វើឲ្យមេធាវីបំពេញការងារបានកាន់តែល្អអ្នកនាំពាក្យសមាគមការពារសិទ្ធិមនុស្សអាត់ហុកលោកសឹងសានករុណាប្រាប់អាស៊ីសេរីថាកន្លងទៅលោកចាប់អារម្មណ៍ចំពោះនយោបាយកឋានការពារជនក្រីក្ររបស់គណៈមេធាវីនិងកិច្ចសហការរបស់ស្ថាប័ននេះជាមួយនឹងបណ្ដាមេធាវីដែលមកពីអង្គការសង្គមស៊ីវិលអ្នកការពារជនរងគ្រោះសកម្មជនសិទ្ធិមនុស្សនិងអ្នកនយោបាយលោកថាផ្នែកនេះនៅមានភាពខ្វះចន្លោះដែលចាំបាច់ត្រូវកែសម្រួលលោករំពឹងថាគណៈមេធាវីអាណត្តិថ្មីនេះនឹងដោះស្រាយបញ្ហាដែលអាចឲ្យគ្រប់ភាគីបំពេញការងារជាមួយគ្នាបានដោយគ្មានការរើសអើងក៏ប៉ុន្តែគ្រាន់តែជាការវាដល់មើលពីខាងក្រៅទៅខ្ញុំមើលឃើញថាស្ថាប័នគណៈមេធាវីនេះនៅមានការទំនាក់ទំនងជាមួយនឹងអ្នកនយោបាយដល់ហើយទេបានន័យថាមិនស្ទាន់បាច់ក៏មិនស្ទាន់ឯកភាពឲ្យច្បាស់លាស់ថាជាស្ថាប័នមួយដែលមិនជាប់ពាក់ព័ន្ធទៅនឹងគណៈបកនយោបាយមិនបម្រើទៅនឹងគណៈបកនយោបាយហើយស្ថាប័ននេះឲ្យប្រកាសខ្លួនថាជាស្ថាប័នឯករាជ្យហើយបានបម្រើនៅផលប្រយោជន៍សង្គមហើយនឹងការពង្រឹងទៅនឹងប្រព័ន្ធយុតិធម៌នៅប្រទេសកម្ពុជាក្នុងចំណុចនេះយើងឃើញថានៅមានចំណុចខ្វះខាតច្រើនដែលគួរតែមានការពង្រឹងឯករាជ្យភាពរបស់ខ្លួនហើយនឹងវិជាជីវៈផងដែរហើយក៏គួរតែកុំឲ្យមានស្ថាប័ននឹងពាក់ព័ន្ធទៅនឹងស្ថាប័ននយោបាយលោកសួននិសាប្រាប់ភ្នំពេញប៉ុស្តិ៍ថាកន្លងទៅមានមេធាវី2រូបត្រូវបានដាក់ពីនៃព្រមទាំងប្រមានផ្ទាល់មាត់និងជាលេខអាសរហើយគណៈមេធាវីក៏បានទទួលពាក្យបណ្ដឹងច្រើនទាក់ទងនឹងការទទួលលុយពីកូនក្ដីហើយមិនការពារកូនក្ដីហើយគណៈមេធាវីកំពុងស៊ើបអង្កេតករណីមួយចំនួនផ្សេងទៀតក្នុងនោះដែរលោកថារដ្ឋាភិបាល
និងបង្កើតថវិកាមួយចំនួនសម្រាប់ការពារក្តីដល់ជនក្រីក្រនិងរកមូលនិធិពីខាងក្រៅដើម្បីជួយការពារដល់ជនក្រីក្រនិងគោលការណ៍ស្ម័គ្រចិត្តរបស់មេធាវីហើយលោកនឹងផ្តល់រង្វាន់ដល់មេធាវីណាដែលការពារក្តីបានច្រើនហើយនឹងឈ្នះសម្រាប់ជនក្រីក្រដែលមានប្រមាណ 30% នេះខ្ញុំសុជីវីអាស៊ីសេរីប្រធានាធិបតី Washingtonជាលោកនាងកញ្ញាទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីស្រីដែលរៀបចំជូននាងខ្ញុំម៉ៃសុធានីសូមលោកនាងកញ្ញារងចាំស្ដាប់សកម្មភាពផ្សេងផ្សេងនៅក្នុងការផ្សាយរបស់យើងនាពេលបន្តិចទៀតនេះលោកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ស្ដីអំពីការវិនិយោគរបស់ក្រុមហ៊ុនស្គរអំពើចិននៅខេត្តព្រះវិហារបង្កផលប៉ះពាល់យ៉ាងធំធេងដល់បរិស្ថាននិងជីវិតពលរដ្ឋហើយនៅចុងកម្មវិធីលោកអ្នកនាងនឹងបានស្ដាប់ព័ត៌មានបញ្ចប់សូមអញ្ជើញលោកអ្នកនាងស្ដាប់ការផ្សាយរបស់យើងខ្ញុំដែលមានជាបន្តទៅទៀតដូចតទៅក្តីរាយការណ៍ពិស្ដារលោកនាងជាទីមេត្រីក្រុមអង្គការសង្គមស៊ីវិលជាតិនិងអន្តរជាតិរកឃើញថាការវិនិយោគរបស់ក្រុមហ៊ុនបុតសម្ព័ន្ធចិនចំនួន5នៅក្នុងខេត្តព្រះវិហារបានបង្កផលប៉ះពាល់យ៉ាងធំធេងដល់បរិស្ថាននិងជីវិតមនុស្សនៅតំបន់នោះជាពិសេសប៉ះពាល់ទៅលើសហគមន៍ជនជាតិដើមភាគតិចគួយដែលបានរស់នៅនឹងអាស្រ័យផលនៅលើដីធ្លីនិងព្រៃឈើតាំងពីដូនតារបស់ពួកគេមកទំនាស់ដីធ្លីរវាងប្រជាពលរដ្ឋនិងក្រុមហ៊ុនបុតសម្ព័ន្ធចិនទាំងនោះបានអស់បន្លាយអររយៈពេលជាច្រើនឆ្នាំមកហើយដោយពលរដ្ឋទាមទារកម្ឲ្យក្រុមហ៊ុនឈូសឆាយដីធ្លីនិងព្រៃឈើដែលជាទីអាស្រ័យផលរបស់ពួកគាត់ខណៈក្រុមហ៊ុនចិនទាំងនោះមិនបានបញ្ឈប់សកម្មភាពឈូសឆាយទាំងនោះឡើយបាទពីរដ្ឋធានី Washington លោកសេចក្តីបណ្ឌិតរាយការណ៍ព័ត៌មាននេះក្រុមអង្គការសង្គមស៊ីវិលជាតិនិងអន្តរជាតិចំនួន13ស្ថាប័នបាននាំគ្នាបង្កើតបេសកកម្មស្វែងរកការពិតមួយកាលពីពេលថ្មីៗនេះដើម្បីពិនិត្យមើលទៅលើប្រតិបត្តិការរបស់ក្រុមហ៊ុនចំនួន5ដែលជាបុត្រសម្ព័ន្ធនៃក្រុមហ៊ុនផលិតស្ករសហេងហ្វូរបស់ចិនដែលកំពុងវិនិយោគនៅខេត្តព្រះវិហារបេសកកម្មស្វែងរកការពិតនេះរកឃើញថាការវិនិយោគរបស់ក្រុមហ៊ុនខ្នាតធំមួយនេះបានបង្កផលប៉ះពាល់យ៉ាងច្រើនសម្បើមដល់បរិស្ថាននិងជីវភាពរស់នៅរបស់ប្រជាពលរដ្ឋនៅតំបន់នោះដែលពួកគាត់ភាគច្រើនគឺជាជនជាតិដើមភាគតិចគួយផលប៉ះពាល់ទាំងនោះរួមមានការបាត់បង់សិទ្ធិប្រើប្រាស់និងគ្រប់គ្រងដីធ្លីនិងធនធានធម្មជាតិការបាត់បង់អត្តសញ្ញាណជនជាតិដើមភាគតិចការបាត់បង់សាមគ្គីភាពនិងឯកភាពគ្នាក្នុងសហគមន៍បង្កើតឲ្យមានការធ្វើចំណាក់ស្រុកនាំមកនៅក្តីអន្តរាយដល់បរិស្ថាននិងប្រព័ន្ធជីវៈចម្រុះព្រមទាំងជាការរំលោភបំពានលើរូបរាងកាយនិងស្មារតីរបស់ប្រជាពលរដ្ឋនៅក្នុងសហគមន៍ក្រុមហ៊ុនបានចាប់ផ្ដើមឈូសឆាយនិងត្រួសត្រាយព្រៃតាំងពីឆ្នាំ2010មកម្ល៉េះពោលគឺនៅមុនពេលដីនោះមិនទាន់ត្រូវបានធ្វើអនុប្រយោគឬផ្លាស់ប្ដូរផ្លូវច្បាប់ពីដីសាធារណៈរបស់រដ្ឋមកជាដីឯកជនរបស់រដ្ឋនៅឡើយគិតត្រឹមឆ្នាំ2016កន្លងទៅក្រុមហ៊ុនបានដាំអំពៅនៅលើផ្ទៃដី 13,000 ហិកតាឬស្មើនឹង 36% នៃផ្ទៃដីសម្បត្តិសរុបបេសកកម្មស្វែងរកការពិតរកឃើញទៀតថាក្រុមហ៊ុនចិនបានឈូសឆាយនិងត្រួសត្រាយព្រៃនេះมันបានធ្វើឡើងស្របតាមគោលការណ៍នៃការផ្ដល់សំណងសមរម្យនិងត្រឹមត្រូវនោះឡើយ
ជាពិសេសបានរំលោភទៅលើសិទ្ធិជនជាតិដើមភាគតិចដែលរស់នៅតំបន់នោះហើយបើទោះជាក្រុមហ៊ុនធ្វើបែបនោះក្តីអាជ្ញាធរមិនបានហាមឃាត់ឬរារាំងក្រុមហ៊ុនឡើយផ្ទុយទៅវិញមន្ត្រីរដ្ឋាភិបាលប៉ូលីសនិងកងកម្លាំងប្រដាប់អាវុធដទៃទៀតបែរជាបានអនុញ្ញាតឬចូលរួមនៅក្នុងសកម្មភាពឈូសឆាយតែនោះទៀតផងក្រុមហ៊ុនបានឈូសឆាយបំផ្លាញព្រៃចាក់ដីលុបត្រពាំងបឹងបួរនិងឈូសរានយកដីកសិកម្មព្រមទាំងដីបំរុងទុករបស់អ្នកភូមិថែមទៀតដែលធនធានអស់ទាំងនេះសុទ្ធសឹងតែជាប្រភពចំណូលនិងកន្លែងរកអាហារចិញ្ចឹមជីវិតរបស់ពួកគាត់ទីប្រឹក្សាពិគ្រោះយោបល់របស់ប្រជាពលរដ្ឋជួនជាតិដើមភេតិចគួយនៅឃុំប្រមេលោកស្រីទេពទឹមអះអាងថាជីវភាពរបស់ប្រជាពលរដ្ឋនៅក្នុងសហគមន៍របស់លោកស្រីបានស្រុតចុះយ៉ាងខ្លាំងចាប់តាំងពីមានវត្តមានរបស់ក្រុមហ៊ុនចិនដោយសារអស់ព្រៃឈើដីធ្លីនិងប្រភពទឹកទាំងនោះលោកស្រីបន្តថាមានប្រជាពលរដ្ឋខ្លះបានធ្លាក់ខ្លួនជំពាក់បំណុលគេដោយសារខ្ចីបុលដោះតជីវភាពពីមិនជាការពិតទេមានក្រុមហ៊ុនមកវត្តមូលដ្ឋានមកមានក្រុមហ៊ុនមកមូលដ្ឋានបាត់បង់មកបោដោយសារពីយើងមកបោយើងអស់ពីមានស្រែពីយើងស្រែពីមានព្រៃជំនឿមានដើមជាប់យើងដើមស្បុកជាប់មានអីធ្វើឲ្យចម្រើនដល់ប្រជាពលរដ្ឋបាត់ខ្លួនជាមកទៅបានពីយើងហើយយើងរស់នៅតាមតំបន់តាមអត់មានមុខរបរធ្វើពីភាពចាក់ចោលដូចជាយើងបកកាយចំណូលខ្វះអីធ្វើយើងបាត់បង់ខ្លួនបរិយើងខិតប្រកបតាមក៏ប៉ុន្តែការអាងរបស់តំណាងពលរដ្ឋរូបនេះត្រូវបានមេឃុំប្រមេលោកធានហេងបដិសេធដោយលោកបញ្ជាក់ថាជីវភាពរបស់ប្រជាពលរដ្ឋមិនមានការធ្លាក់ចុះឡើយផ្ទុយទៅវិញមានតែក្រាន់បាយជាងមុនផងដោយអ្នកភូមិខ្លះមានផ្ទះថ្មរស់នៅហើយដីខ្លះដែលពួកគាត់ធ្លាប់បកបកានផលនោះមិនបានបាត់បង់ទៅណាឡើយខ្ញុំលើកទៅគាត់មានដីប្រដីមានដីចាក់មិនសល់ធម្មតាគឺថាសម្រាប់ការប្រជាពលរដ្ឋគោះហើយបានមានតែដំណាក់មកមានតែពោពេលនេះណាគឺអត់មានថាយើងចង់នៅតាមកបានចង់ថាស្អីក៏បានទេព្រោះមានជាការទេថាដីតាមទេវរដ្ឋផ្ដល់ឲ្យខ្លួនមកឃុំរូបនេះបញ្ជាក់ទៀតថាទំនាស់ដីធ្លីរវាងប្រជាពលរដ្ឋជាមួយនឹងក្រុមហ៊ុនចិននោះលោកមិនអាចដោះស្រាយបានឡើយព្រោះវាហួសពីសមត្ថភាពរបស់អាជ្ញាធរឃុំអាស៊ីសេរីនៅពុំទាន់អាចរកប្រភពតាក់ទងអាជ្ញាធរខេត្តព្រះវិហារដើម្បីសាកសួរបន្ថែមអំពីរឿងនេះបានឡើយកាលពីថ្ងៃទី15ខែតុលាក៏ប៉ុន្តែអតីតអភិបាលខេត្តព្រះវិហារលោកអ៊ុំម៉ារ៉ាធ្លាប់បានទទួលស្គាល់ថាការអភិវឌ្ឍរបស់ក្រុមហ៊ុនចិននេះបានជួបប្រទះនឹងបញ្ហាដីធ្លីជាមួយនឹងប្រជាពលរដ្ឋមួយចំនួនក៏ប៉ុន្តែលោកបានអះអាងថាអាជ្ញាធរខេត្តព្រះវិហារបានសម្របសម្រួលនឹងឆ្លៀតដីដែលប៉ះពាល់ដើម្បីផ្ទេរសិទ្ធិឲ្យប្រជាពលរដ្ឋស្របតាមគោលនយោបាយរបស់របបក្រុងភ្នំពេញរួចរាល់ជាស្រេចហើយចំណែកអភិបាលខេត្តព្រះវិហារបច្ចុប្បន្នគឺលោកអ៊ុនចន្ទាក៏ធ្លាប់បានចុះពិនិត្យផ្ទាល់ដល់ទីតាំងមានទំនាស់រវាងក្រុមហ៊ុននិងប្រជាពលរដ្ឋនៅតំបន់មួយចំនួនផងដែរដោយបានសន្យាថានឹងដោះស្រាយបញ្ចប់ទំនាស់នេះឲ្យបានឆាប់ស្របតាមគោលការណ៍ច្បាប់លោកបានអះអាងថាទំនាស់ដីធ្លីរវាងប្រជាពលរដ្ឋនិងក្រុមហ៊ុនចិននេះនៅមានសេសសល់តិចតួចប៉ុណ្ណោះមកទល់នឹងពេលនេះក៏ប៉ុន្តែការអះអាងរបស់ថ្នាក់ដឹកនាំខេត្តព្រះវិហារទាំងពីររូបនេះត្រូវបានប្រជាពលរដ្ឋចានចោលនិងចាត់ទុកថាគ្រាន់តែជាការនិយាយយករួចខ្លួនតែប៉ុណ្ណោះពលរដ្ឋបញ្ជាក់ថាការវិនិយោគនេះប៉ះពាល់ដល់ប្រជាពលរដ្ឋចំនួន10ឃុំស្មើនឹង25ភូមិដែលមានប្រជាពលរដ្ឋរស់នៅលើសពី 23,000 នាក់តំបន់ដែលប៉ះពាល់គ្របដណ្ដប់លើផ្ទៃដីមួយចំនួននៃស្រុកចំនួន3របស់ខេត្តព្រះវិហារគឺស្រុកស្បែងមន្តជ័យស្រុកឆាតនិងស្រុកជ័យសែនហើយមកទល់នឹងពេលនេះ
មិនទាន់ឃើញមានដំណោះស្រាយឬការផ្ដល់សំណងសមរម្យអ្វីដល់ពួកគាត់នៅឡើយបើទោះជាពួកគាត់បានទាមទារតវ៉ាជាច្រើនលើកច្រើនសាររួចបង្ហើយយ៉ាងណាក្ដីគេចាញ់និយាយទេឬថាដោះស្រាយបានរលូនអាចដោះស្រាយបានមួយចំនួនហើយនៅតែទួចក៏ពិតរឿងនៅតែរឿងដដែលទាំងបីស្រុកហ្នឹងមិនលើកលែងណាថាបានដោះស្រាយបានប្រគល់ដីចេះមែនទែនដូចញាពុំមានជាប់ព្រះអរហ្នឹងរឿងជាធ្ងន់ធ្ងរទៅធ្ងន់ធ្ងរទៅក៏មកមើលរបាយការណ៍តាមទឹកបិចក៏លោកចាំដឹងខ្ញុំទៅនិយាយស្ដែងមកតាជាបរិបទនឹងបានទទួលដីមែនប្រអត់ហើយការអភិវឌ្ឍន៍នឹងមិនប៉ះពាល់ដល់មុខរបរដោយអភិបាលបានយីអត់យ៉ាងទៅមិនខុសចុះដល់ពេលចុះក៏នៅតែនិយាយថាដោះដោះដូចគ្នាខាងណាក៏ខាងណាមេដឹកនាំរបបក្រុងភ្នំពេញលោកហ៊ុនសែនធ្លាប់បានបង្ហាញមោទនភាពយ៉ាងខ្លាំងចំពោះគម្រោងខ្នាតធំមួយនេះថ្លែងនៅក្នុងពិធីសម្ពោធរោងចក្រផលិតស្ករសរបស់ក្រុមហ៊ុនរយហ្វេងស្ថិតនៅក្នុងភូមិពូទៀបឃុំមលូព្រៃមួយស្រុកឆែបខេត្តព្រះវិហារកាលពីខែមេសាឆ្នាំ2016លោកបានអួតថារោងចក្រផលិតស្ករសនេះនឹងក្លាយទៅជារោងចក្រដែលមានខ្សែសង្វាក់ផលិតកម្មធំជាងគេនៅក្នុងតំបន់អាស៊ីលោកបន្តថាក្រុមហ៊ុនស្ករសរបស់ចិននេះបានរួមចំណែកយ៉ាងសំខាន់នៅក្នុងការពង្រឹងសេដ្ឋកិច្ចនិងពាណិជ្ជកម្មព្រមទាំងបង្កើតការងាររាប់ម៉ឺនកន្លែងដល់ប្រជាពលរដ្ឋខ្មែរលោកសង្កត់ធ្ងន់ថាប្រជាពលរដ្ឋនៅជុំវិញតំបន់វិនិយោគនឹងទទួលបានផលប្រយោជន៍កាន់តែច្រើនតាមរយៈហេដ្ឋារចនាសម្ព័ន្ធរួមមានផ្លូវថ្នល់សាលារៀនមន្ទីរពេទ្យប្រឡាយទឹកនិងផ្លូវអគ្គិសនីជាដើមដែលក្រុមហ៊ុនបានសាងសង់ការវិនិយោគដ៏ធំនេះជាការលើកទឹកចិត្តមួយដ៏ធំសម្រាប់យើងហើយក៏ជាការដោះស្រាយបញ្ហាសម្រាប់ប្រជាពលរដ្ឋរបស់យើងផងដែរប្រជាពលរដ្ឋនៅជិតខាងនេះក៏ដូចជាប្រជាពលរដ្ឋនៅខេត្តមួយចំនួនផ្សេងទៀតដែលរកការងារធ្វើគឺនឹងមកមានការងារធ្វើនៅទីនេះដែលមកដល់ពេលនេះគឺត្រូវការកម្លាំងពលកម្មប្រមាណជា 7,000 នាក់ហើយទីចុងបំផុតត្រូវការកម្លាំងពលកម្មរហូតទៅដល់ 14,000 នាក់លោកក៏បានណែនាំដល់ម្ចាស់ក្រុមហ៊ុនស្ករសចិនដែលទទួលបានសិទ្ធិវិនិយោគពីរបបរបស់លោកឲ្យរក្សាទុកព្រៃឈើនិងដាំដើមឈើបន្ថែមនៅក្នុងតំបន់ដែលក្រសួងកសិកម្មតម្រូវឲ្យកាត់ជ្រៀលទុកផងដែររក្សាទុកព្រៃរក្សាទុកកូនអាងណាអាកូនអាងមិនត្រឹមតែរក្សាទុកគេត្រូវជីកវាជ្រៅទៀតដើម្បីបានទឹកហើយអាដើមឈើនោះអាព្រៃដែលលោករក្សាទុកនៅក្នុងកសិដ្ឋានតែមានត្រូវដាំឈើបន្ថែមដើម្បីឲ្យឈើនោះលូតលាស់ឡើងនៅក្នុងទំហំផ្ទៃដីដែលបានគ្វាលទុកជាតំបន់ព្រៃត្រូវរក្សានៅក្នុងកសិដ្ឋានរបស់យើងធ្វើបែបនេះយើងអាចដោះស្រាយបានបញ្ហាជាមួយគ្នាក៏ប៉ុន្តែក្រមប្រជាពលរដ្ឋបានអះអាងថាក្រុមហ៊ុនមិនបានរក្សាទុកព្រៃដោយការណែនាំរបស់លោកហ៊ុនសែនឡើយផ្ទុយទៅវិញពួកគេបានកាប់ដើមឈើនិងឈូសឆាយដីព្រៃទាំងនោះអស់គ្មានសល់ឡើយសូម្បីតែដើមច្បាស់ជាប់ក៏ក្រុមហ៊ុនមិនទុកឲ្យប្រជាពលរដ្ឋអាស្រ័យផលដែរលោកសីទៀបទឹមអះអាងថាសកម្មភាពនិងផលប៉ះពាល់ជាក់ស្ដែងរបស់ក្រុមហ៊ុនហេងហ្វូនេះខុសគ្នាស្រឡះពីការរំពឹងទុករបស់លោកហ៊ុនសែនលោកសីបញ្ជាក់ថាគ្មានការផលិតស្ករសអាកុលអគិសនីនិងជីសរីរាង្គដោយការរំពឹងទុកនោះឡើយហើយក្រុមហ៊ុនក៏មិនបានបង្កើតការងារអ្វីសម្រាប់ប្រជាពលរដ្ឋនៅតំបន់នោះដែរកាប់ពេជ្រពួកខ្ញុំរស់នៅស្គលការផលិតអគិសនីអីគេផលិតគេដាក់ភ្លើងតែកន្លែងរោងចក្រគេនេះហើយការផលិតជីផលិតអីមានជីមានអីណាកាកសំណល់ពោពាសពេញផ្ទៃទឹកតាមដងអូរនឹងធ្វើឲ្យមនុស្សនឹងមានជំងឺហើយទឹកស្អុយពីពលបាយាកាសជាការរោងចក្រនឹងមានអូរមួយថាអូរព្រាលកន្លែងកាកសំណល់ក៏ខ្វក់ទឹកក៏ស្អុយត្រីក៏ងាប់តាមដងស្ទឹង
ខ្ញុំមិនឃើញមានបានផលិតអីផងផលិតខខមិនចឹងទេតែគេនៅអំពើកសិកម្មទៅដាក់ទៅបរាល់ដាក់ទៅអីនេះទៀតមានផលិតខមានចឹងទេរងចាំចំណែកតំណាងសហគមន៍ឃុំសង្កែ2ស្រុកឆែតលោកផៅយ៉នក៏បានអះអាងដែរថារយៈពេលច្រើនឆ្នាំមកនេះក្រុមហ៊ុនបាននាំមកនៅការអភិវឌ្ឍដល់សហគមន៍របស់លោកឡ ாய் ផ្ទុយទៅវិញមានតែធ្វើឲ្យប្រជាពលរដ្ឋកាន់តែក្រីក្រទៅក្រីក្រទៅព្រោះប្រិយឈើនិងដីធ្លីដែលពួកគាត់ធ្លាប់ប្រើប្រាស់ព្រមទាំងអាស្រ័យផលនោះត្រូវបានក្រុមហ៊ុនឈូសឆាយរំលោភយកស្ទើរអស់ទៅហើយលោកថាក្រុមហ៊ុនក៏មិនបានផ្ដល់ការងារអ្វីដល់ប្រជាពលរដ្ឋដោយការអះអាងរបស់លោកហ៊ុនសែននោះដែរតាក់ទងនឹងដំណោះស្រាយដីធ្លីនេះវិញលោកបញ្ជាក់ថាអញ្ញាធោបានត្រឹមតែការសន្យាប៉ុណ្ណោះប៉ុន្តែគ្មានផលអ្វីឡើយក្នុងរយៈពេលប្រហែលឆ្នាំមកនេះព្រៃឈើក៏ខកអាហាងទៅទៅទៅយើងអាចយើងមានអត់តមានមុខរបរច្រើនណាស់មុខរបរក្នុងព្រៃក៏យកអត់ហើយអត់ប្រៃហើយបើព្រៃទីទួតទៅបុរកក៏មិនទាន់ថាអាចខ្វះខាតអង្គសម្រាប់ប្រើប្រាស់ណែនេះគឺគុំអស់ហើយយើងអត់តមានការបាក់ខាតប្រជាពលរដ្ឋសំណូមពរដល់មេដឹកនាំរបបក្រុងភ្នំពេញលោកហ៊ុនសែនឲ្យចុះមកត្រួតពិនិត្យឡើងវិញចំពោះសកម្មភាពរបស់ក្រុមហ៊ុនបុតសម្ពន្ធនៃក្រុមហ៊ុនហេងហ្វូដើម្បីឲ្យដឹងថាតើក្រុមហ៊ុនទាំងនេះកំពុងធ្វើអ្វីខ្លះនៅខេត្តព្រះវិហារជាជាងគ្រាន់តែស្ដាប់ព័ត៌មានមិនពិតប្រាកដពីមន្ត្រីថ្នាក់ក្រោមរបស់លោកខ្ញុំសូមសំណូមពរដល់សម្ដេចនាយកដោះស្រាយបញ្ហាក្រុមហ៊ុនចិនហ្នឹងធ្វើម៉េចគាត់ដីឲ្យសហគមន៍បានធ្វើស្រែធ្វើចម្ការដើម្បីជីវភាពរស់នៅល្អប្រសើរហើយមួយទៀតសូមឲ្យសម្ដេចនឹងជួយឲ្យសហគមន៍ម៉េចដើម្បីទប់ស្កាត់ការដាំដុះរបស់ក្រុមហ៊ុនចេះដាំទៅលើដីស្រែដីចម្ការហ្នឹងសូមឲ្យក្រុមហ៊ុនដាំដុះលើដីហ្នឹងហើយជួយពលឿនការចុះពីដីឲ្យជំនឿដាំទៅដើម្បីឲ្យដីជំនឿដាំទៅខ្ញុំមានសវត្ថិភាពព្រោះសហគមន៍នេះទទួលបានលក្ខណៈពិសេសហើយទេរបៀបដាក់ពាក្យក្នុងសំចំទីវាជាប់គាំងដោយសារពីថាដីនឹងជាប៉ុនមួយក្រុមហ៊ុនប្រមៃអញ្ចឹងអត់មានចំទីដីបានបេសកកម្មស្វែងរកការពិតបានរកឃើញទៀតថាការវិនិយោគនេះក៏កំពុងធ្វើឲ្យជនជាតិដើមភាគតិចគួយបាត់បង់អត្តសញ្ញាណរបស់ខ្លួនដែរតាមរយៈការឈូសឆាយទុនទ្រព្យរបស់ក្រុមហ៊ុនពួកគាត់បានបាត់បង់ប្រិយជំនឿប្រិយកប់សពប្រិយបំរុងទុកនិងដីចំការវល់ជុំហើយសំបីតែទីទួលបុរាណនឹងខឿនប្រាសាទទាំងឡាយដែលពលរដ្ឋធ្លាប់មានជំនឿនិងគោរពប្រតិបត្តិនោះក៏ក្រុមហ៊ុនឈូឆាយអស់គ្មានសល់ផងដែរលើពីនេះក្រុមហ៊ុននិងអាជ្ញាធរមូលដ្ឋានបានព្យាយាមបំបែកបំបាក់សាមគ្គីភាពរបស់អ្នកភូមិគ្រប់រូបភាពជាពិសេសគឺការបញ្ចុះបញ្ចូលឲ្យប្រជាពលរដ្ឋចុះបញ្ជីដីជាលក្ខណៈឯកជនដោយសារតែការធ្លាក់ចុះជីវភាពប្រជាពលរដ្ឋមួយចំនួនជាពិសេសយុវជនបាននាំគ្នាធ្វើចំណាកស្រុកទៅប្រទេសថៃនិងកន្លែងដទៃទៀតដើម្បីរកប្រាក់មកផ្គត់ផ្គង់គ្រួសារនៅតាមភូមិមួយចំនួនដូចជាភូមិកាឡោតភូមិប្រមេភូមិបោះធំភូមិស្រែព្រៀងនិងភូមិសំរងជាដើមក្មេងៗជាច្រើនបាននាំគ្នាឈប់រៀនដោយសារការខ្វះខាតជីវភាពបញ្ហាសំខាន់មួយទៀតគឺផលប៉ះពាល់ទៅលើស្ត្រីនិងកុមារក្រមបេសកកម្មពិសេសរកឃើញថាស្ត្រីមួយចំនួនដែលមកពីតាមបណ្ដាខេត្តបានបង្កើតទំនាក់ទំនងស្នេហានិងមានកូនជាមួយកម្មករជួនជិតចិនដែលធ្វើការឲ្យក្រុមហ៊ុនបុតសម្ពន្ធរបស់ក្រុមហ៊ុនហេងហ្វូនៅពេលកម្មករចិនទាំងនោះអស់កិច្ចសន្យាការងារពួកគេក៏ត្រឡប់ទៅប្រទេសចិនវិញដោយបន្សល់ទុកនៅស្ត្រីមេម៉ាយនិងកុមារកំព្រាដែលងាយរងគ្រោះដោយសារការបែកបាក់គ្រួសារទាក់ទងទៅនឹងបញ្ហាបរិស្ថានវិញអ្នកភូមិអះអាងថាគុណភាពដីរបស់ពួកគាត់លែងល្អដូចពីមុនទៀតហើយដោយប្រែជាហួតហែងគ្មានសំណើមឡើយពួកគាត់សង្ស័យថា
នេះអាចបណ្ដាលមកពីជីគីមីនិងថ្នាំសម្លាប់សត្វល្អិតនិងសារធាតុគីមីផ្សេងៗដែលក្រុមហ៊ុនបានប្រើប្រាស់លើដំណាំរបស់ពួកគេនិងក្នុងសកម្មភាពផ្សេងៗទៀតអ្នកភូមិអះអាងទៀតថាទឹកកខ្វក់ចេញពីរោងចក្រនិងបរិការផ្សេងទៀតក៏បានបំពុលដីនិងទឹកដែលធ្វើឲ្យត្រីនិងគោក្របីអ្នកស្រុកងាប់ជាបន្តបន្ទាប់ហើយប្រភពទឹកសម្រាប់ប្រើប្រាស់ក៏មិនអាចប្រើបានដោយពីមុនឡើយបន្ថែមពីលើនេះទៀតការឈូសឆាយសម្បត្តិព្រៃនៅតំបន់នោះក៏បានធ្វើឲ្យជីវៈចម្រុះទាំងក្នុងទឹកនិងនៅលើដីវិនិច្ឆ័យហិនហោចផងដែរដើមជ័រច្បាស់រុក្ខជាតិឱសថផ្សិតផ្កាអូគីដេព្រៃសត្វព្រៃនិងសត្វល្អិតទាំងឡាយក៏បានបាត់បង់ទៅតាមនោះដែរអាស៊ីស្រីនៅពុំទាន់អាចតាក់ទងតំណាងក្រុមហ៊ុនបុតសម្ពន្ធនៃក្រុមហ៊ុនហេងហ្វូរបស់ចិនបាននៅឡើយគិតត្រឹមថ្ងៃទី15ខែតុលាដើម្បីឆ្លើយតបទៅនឹងការចោទប្រកាន់របស់ប្រជាពលរដ្ឋនោះក៏ប៉ុន្តែក្រុមហ៊ុនចិននេះធ្លាប់បានបដិសេធនឹងសំណួរនិងសំណើសុំជួបរបស់អ្នកយកព័ត៌មានអាស៊ីស្រីក៏ឡងមកក្រៅពីរងផលប៉ះពាល់លើជីវភាពក្រុមប្រជាពលរដ្ឋក៏រងគ្រោះដោយសារការរំលោភសិទ្ធិមនុស្សពីសំណាក់អាជ្ញាធរនិងក្រុមហ៊ុនផងដែរប្រជាពលរដ្ឋបាននាំគ្នាចេញតវ៉ាប្រឆាំងនឹងគម្រោងអភិវឌ្ឍន៍របស់ចិននេះចាប់តាំងពីឆ្នាំ2012រហូតមកទល់នឹងពេលបច្ចុប្បន្នទាំងអាជ្ញាធរថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិមិនត្រឹមតែមិនជួយរកដំណោះស្រាយជាក់លាក់ជូនដល់ប្រជាពលរដ្ឋប៉ុណ្ណោះទេក៏ប៉ុន្តែបែរជាជួយការពារក្រុមហ៊ុនទៅវិញប្រជាពលរដ្ឋអះអាងថាអាជ្ញាធរមូលដ្ឋានបានប្រើប្រាស់អាវុធនៅអំពើហឹង្សាដើម្បីកាងឲ្យក្រុមហ៊ុនជាថ្នូរនឹងការទទួលបានផលប្រយោជន៍ឬលាភសក្ការៈក្រៅពីនេះអាជ្ញាធរមូលដ្ឋាននិងប៉ូលីសក៏បានតាមដានសកម្មភាពរបស់ប្រជាពលរដ្ឋនិងតំណាងរបស់ពួកគាត់ដែលចេញមុខប្រឆាំងនឹងក្រុមហ៊ុនហេងហ្វូផងដែរដោយលាបពណ៌ពួកគាត់ថាជាអ្នកប្រឆាំងនឹងការអភិវឌ្ឍរបស់រដ្ឋាភិបាលអាជ្ញាធរបានភ្ជាប់ពួកគាត់ទៅនឹងក្រុមអង្គការសង្គមស៊ីវិលនិងគណៈបកនយោបាយដែលរិះគន់របបលោកហ៊ុនសែនឬនិយាយឲ្យចំគឺគណៈបកប្រឆាំងតែម្ដងហើយកាន់តែធ្ងន់ធ្ងរជាងនេះទៀតអាជ្ញាធរថែមទាំងបានចោទប្រកាន់ពួកគាត់ថាបានចូលរួមក្នុងបដិវត្តពណ៌និងចង់ធ្វើអបគមបំបែករដ្ឋទៀតផងការរំលោភបំពានការគំរាមកំហែងការចោទប្រកាន់និងការប្តឹងប្រជាពលរដ្ឋទៅតុលាការកើតមានជាច្រើនករណីតាំងពីឆ្នាំ2012រហូតមកទល់នឹងពេលនេះលោកសេចក្ដីទៀមបានបកស្រាយថាប្រជាពលរដ្ឋគ្មានបំណងទៅបង្ការរដ្ឋនៅក្នុងរដ្ឋនោះឡើយហើយអ្វីដែលពលរដ្ឋធ្វើនេះគឺដើម្បីទៀមទាយកដីនិងព្រៃឈើដែលបានបាត់បង់នោះមកវិញតែប៉ុណ្ណោះទាំងឃុំទាំងស្រុកខេត្តនិយាយទាំងអស់រដ្ឋមន្ត្រីគាត់តែងើបឡើងតស៊ូគឺថាយើងប្រឆាំងថាយើងតនយោបាយគឺថាយើងគាត់ថាគុំគាត់រត់លើរត់ពួកខ្ញុំថាមិនមែនអ្នកចង់អភិគមគាត់រត់លើរត់ទេទេពួកខ្ញុំទៀមទានេះដើម្បីតែមុខរបរដើម្បីស្ថាបិការដើម្បីកាត់ឆ្នាំងបាយទៅប៉ុណ្ណឹងឯងនាយកប្រតិបត្តិអង្គការពលរដ្ឋខ្មែរលោកអាងជាតិឡោមបានក៏សម្គាល់ថាការដោះស្រាយចំនួនដីធ្លីរវាងប្រជាពលរដ្ឋនិងក្រុមហ៊ុនចិននោះធ្វើឡើងសម្រាប់តែប្រជាពលរដ្ឋចំនួនថ្មីដែលទៅចាប់យកដីនៅតំបន់នោះតែប៉ុណ្ណោះក៏ប៉ុន្តែប្រជាពលរដ្ឋម្ចាស់ស្រុកវិញមិនទាន់ឃើញអាជ្ញាធរដោះស្រាយជូនពួកគាត់នៅឡើយលោកថាចំនួនដីធ្លីនេះគឺជាកំហុសរបស់លោកហ៊ុនសែនដែលមិនបានសិក្សាស្រាវជ្រាវឲ្យបានច្បាស់លាស់ចំពោះទីតាំងដីដែលត្រូវផ្ដល់ទៅឲ្យក្រុមហ៊ុនដោយគ្រាន់តែគូសវាថាជាដីព្រៃរួចក៏ផ្ដល់ឲ្យក្រុមហ៊ុនដែលតាមការពិតតំបន់នោះមានប្រជាពលរដ្ឋរស់នៅនិងអាស្រ័យផលជាយូរយារណាស់មកហើយលោកថារបបលោកហ៊ុនសែនគួរតែសាររើមើលឡើងវិញនៅកិច្ចសន្យាជាមួយនឹងក្រុមហ៊ុនដោយសារតែក្រុមហ៊ុនមិនបានផលិតអ្វីជាដុំកំភួនឡើយហើយក៏មិនបាននាំមកនៅការអភិវឌ្ឍអ្វីសម្រាប់ប្រជាពលរដ្ឋនៅតំបន់នោះដែរ
វាមិនមែនមកពីជាជនជាអ្នកតវ៉ាទេជាជនតវ៉ារងថ្ងៃហ្នឹងគឺអត់បានលទ្ធផលអីបានទៅទៅការពារដីដែលគាត់នៅសល់តិចតួចតែប៉ុណ្្នឹងនេះអាដីដែលក្រុមហ៊ុនយកប្រហែលជាង 30,000 ហិកតាដែលគាត់ឈូសឆាយរួចហើយនោះគឺគាត់ផលិតជាស្ករអត់បានចឹងអាដំណើរការអភិវឌ្ឍន៍នោះគឺវាអត់បានទៅមុខទេអញ្ចឹងរដ្ឋាភិបាលគួរតែពិនិត្យមើលកិច្ចសន្យាឡើងវិញហើយធ្វើការបដិបោទម្រង់នៃការអភិវឌ្ឍន៍ឡើងវិញបើសិនជាថាលោកក្រុមហ៊ុនគេនោះគឺលោកមិនបានប៉ុន្តែយើងអាចតើរើវាឡើងវិញហើយពិភាក្សាជាមួយនឹងប្រជាពលរដ្ឋនោះឲ្យបានមកចប់មានសង្គមស៊ីវិលមានស្អីចូលរួមថាតើត្រូវធ្វើយ៉ាងម៉េចដើម្បីឲ្យដំណើរការអភិវឌ្ឍន៍នោះបានផ្តល់ផលប្រយោជន៍ដល់សហគមន៍មូលដ្ឋានផងក៏ដល់សេដ្ឋកិច្ចជាតិដែរក្រុមអង្គការសង្គមស៊ីវិលជាតិនិងអន្តរជាតិបានលើកទឹកចិត្តដល់ប្រជាពលរដ្ឋរងផលប៉ះពាល់ពីការវិនិយោគនេះឲ្យបន្តការទាមទារដោយសន្តិវិធីនិងតស៊ូមតិតទៅទៀតដើម្បីឲ្យក្រុមហ៊ុនហេងហ្វូបញ្ឈប់ការរំលោភយកដីនិងសងជំងឺចិត្តដល់ពួកគាត់វិញព្រមទាំងទាមទារឲ្យរបបក្រុងភ្នំពេញទទួលខុសត្រូវចំពោះការធ្វើប្រហែររបស់ខ្លួនក្នុងករណីរំលោភបំពានដីធ្លីពីសំណាក់ក្រុមហ៊ុនហេងហ្វូនេះពួកគេក៏ជំរុញអាជ្ញាធរពាក់ព័ន្ធនៃរបបលោកហ៊ុនសែននាំខ្លួនជនដែលរំលោភសិទ្ធិពលរដ្ឋទាំងសន្តិសុខក្រុមហ៊ុននិងកងកម្លាំងប្រដាប់អាវុធឲ្យមកទទួលខុសត្រូវលើអំពើយាយីនិងរំលោភបំពានដែលបានប្រព្រឹត្តលើអ្នកភូមិការពីទីកន្លងទៅក្រៅពីនេះពួកគេក៏ជំរុញឲ្យរបបលោកហ៊ុនសែនស៊ើបអង្កេតទៅលើការរំលោភបំពានទាំងឡាយដែលប្រព្រឹត្តដោយក្រុមហ៊ុនហេងហ្វូនិងត្រូវឲ្យក្រុមហ៊ុននេះទទួលខុសត្រូវចំពោះទង្វើរបស់ខ្លួនបន្ថែមពីលើនេះទៀតពួកគេក៏ជំរុញឲ្យរបបក្រុងភ្នំពេញគោរពសិទ្ធិពលរដ្ឋដោយមានចែងនៅក្នុងរដ្ឋធម្មនុញ្ញដែលធានាអំពីសិទ្ធិគ្រប់គ្រងដីធ្លីនិងសិទ្ធិសេរីភាពនៅក្នុងការបញ្ចេញមតិព្រមទាំងសិទ្ធិសេរីភាពនៅក្នុងការជួបជុំគ្នាផងដែរខ្ញុំបាទសេកបណ្ឌិតអាស៊ីសេរីពីរដ្ឋធានី Washington ជាបន្តទៅទៀតនេះនាងខ្ញុំម៉ៃសុធានីសូមជូនព័ត៌មានបញ្ចប់អ្នកវិភាគនយោបាយលោកបណ្ឌិតមីនីគូសបញ្ជាក់ថាការដកប្រព័ន្ធអនុគ្រោះពន្ធរបស់សហភាពអឺរ៉ុបក្រោមកម្មវិធីគ្រប់មុខទំនិញលើកលែងតែអាវុធហៅកាត់ថា EVA នោះគឺមិនមែនជាការដាក់ទណ្ឌកម្មរបស់សហភាពអឺរ៉ុបមកលើកម្ពុជានោះទេលោកថាបញ្ហាសំខាន់គឺសហភាពអឺរ៉ុបមិនចង់ឲ្យការធ្វើជំនួយពាណិជ្ជកម្មរបស់ខ្លួនជាមួយកម្ពុជាមានការប្រឡាក់ប្រឡូកឬក៏ពាក់ព័ន្ធទៅនឹងបញ្ហាការរំលោភបំពានសិទ្ធិមនុស្សធ្ងន់ធ្ងរនិងការរំលាយប្រជាធិបតេយ្យនៅកម្ពុជាលោកបណ្ឌិតមីនីថាដូច្នេះប្រសិនបើកម្ពុជាមិនព្រមដើរថយក្រោយទៅរកស្ថានភាពដូចប្រក្រតីឡើងវិញនោះសហភាពអឺរ៉ុបក៏មានសិទ្ធិលុបចោលប្រព័ន្ធអន្តរជាតិ EBA នេះដែរ
អ្នកវិភាគនយោបាយលើកឡើងថាកម្ពុជានឹងមិនទទួលបានផលប្រយោជន៍ច្រើនពីកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបនៅប្រទេសបារាំងដូចជារដ្ឋជាសមាជិកដទៃទៀតឡើយលោកហ៊ុនសែនក្រុងដឹកនាំគណៈបព្វភូទៅចូលរួមកិច្ចប្រជុំកំពូលនេះដែលនឹងចាប់ផ្ដើមពីថ្ងៃទី18ដល់ថ្ងៃទី19ខែតុលាខាងមុខដែលនឹងជជែកពីបញ្ហាជាច្រើនរួមមានសន្តិសុខនិងពាណិជ្ជកម្មរវាងសហគមន៍អឺរ៉ុបនិងអាស៊ីជាដើមចំណែកអភិជាប្រាក់ខ្មែរវិញនៅសហភាពអឺរ៉ុបក៏ក្រុងនឹងធ្វើបាតកម្មប្រឆាំងវត្តមានលោកហ៊ុនសែននៅក្នុងកិច្ចប្រជុំកំពូលនេះផងដែរលោកសំរងស៊ីអតីតប្រធានគណៈបក្សប្រជាជាតិបានទៅចូលរួមកិច្ចប្រជុំសហភាពអន្តរសភា IPU លើកទី203និងមហាសន្និបាតលើកទី139នៅទីក្រុងឈូណៃប្រទេសស្វីសដែលមានសមាជិកមកពី130ប្រទេសចូលរួមលោកសំរងស៊ីមិនបានធ្វើអត្ថាធិប្បាយអ្វីច្រើនទេដោយលោកគាន់តែបញ្ជាក់យ៉ាងខ្លីកាលពីថ្ងៃទី15ខែតុលាថាលោកទៅចូលរួមកិច្ចប្រជុំនេះគឺដើម្បីតាមដានសហភាពអន្តរសភាដែលគេនឹងមានចំណាត់ការឡើងមួយទៅលើរបបលោកហ៊ុនសែនដែលបានបំផ្លាញប្រជាធិបតេយ្យនិងការរំលោភសិទ្ធិមនុស្សចាំមហាសន្និបាតនេះគឺចាប់ផ្ដើមពីថ្ងៃទី14ដល់ថ្ងៃទី18ខែតុលាដែលនឹងជជែកពីប្រធានបទជាច្រើនក្នុងនោះរួមមានសិទ្ធិមនុស្សនិងប្រជាធិបតេយ្យការកសាងសន្តិភាពនិងសន្តិសុខព្រមទាំងបញ្ហាជនភៀសខ្លួនជាដើមកិច្ចប្រជុំសហភាពអន្តរជាតិនេះក៏មានការចូលរួមពីអនុប្រធានទី2នៃរដ្ឋាភិបាលនិងតំណាងរាស្ត្រនៃរបបលោកហ៊ុនសែនដែលឡែកនៅប្រទេសថៃនៅវិញពលករខ្មែរមួយចំនួនបារម្ភអំពីសុវត្ថិភាពខណៈមានខ្សែអត់សម្លេងដែលគេសង្ស័យថាជាសម្លេងមន្ត្រីជាន់ខ្ពស់នៃរបបលោកហ៊ុនសែនដែលបាននិយាយអំពីការរៀបចំផែនការកម្ចាត់ក្រុមប្រឆាំងនៅក្រៅប្រទេសពួកគេទាមទារឲ្យរបបលោកហ៊ុនសែន